I'm very pleased and honored to have distinguished guests from all different countries, including our beloved Pamrani from Battambang University. ថ្ងៃនេះជាថ្ងៃពិសេសមួយដែលសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសង្ឃរាជខេត្តបាត់ដំបងរបស់យើងបានរៀបចំនៅបាតុកថាមួយដែលធ្វើឡើងដោយលោកបណ្ឌិតលីអូដែលអញ្ជើញមកពីសាកលវិទ្យាល័យ Georgetown សហរដ្ឋអាមេរិក So today we will have a very special lecture in this university by Reverend Dr. Leo Lupebe from Georgetown University. ខ្ញុំកណ្ណាអាត្មាភាពសូមរំលឹកអនុស្សាវរីយ៍ដោយសារតែកាលពីប្រមាណខែមុនខ្ញុំកណ្ណាជំរុំជាមួយនឹងលោកឪពុកអ៊ីងកិនបានជួបលោកឪពុកលីអូនៅឈៀងម៉ៃនៃប្រទេសថៃ I have a very good memory to meet Dr. Leo when I participated in Buddhist Christian dialogue in Thailand in June with me. Two of us went there and we met him in that conference. នៅក្នុងឱកាសនៃការជួបជុំនោះខ្ញុំកណ្ណាអាត្មាភាពក៏បានស្ដាប់នៅប្រសាសន៍និងការចែករំលែកដ៏មានតម្លៃរបស់លោកឪពុក When I heard he shared in that conference as a speaker about his experience of inter-religious dialogue. អាត្មាអាចនិយាយបានថាលោកឪពុកបណ្ឌិតគឺជាអ្នកដែលមានបទពិសោធន៍ច្រើនមែនទែនពាក់ព័ន្ធទៅនឹងកិច្ចសន្ទនាអន្តរសាសនារវាងព្រះពុទ្ធសាសនានិងគ្រីស្ទាន I was very impressed by his experience as a doctor, as a father in Catholicism, had a lot of experience in interreligious dialogue, especially on Buddhist Christian dialogue. ទោះបីជាលោកឪពុកគឺជាគ្រិស្តសាសនិកក៏ពិតមែនប៉ុន្តែលោកឪពុកបណ្ឌិតលោកជាសាស្ត្រាចារ្យមួយដែលបង្រៀនផ្នែកពុទ្ធសាសនានៅសាកលវិទ្យាល័យ Georgetown ក៏ដូចជាសាកលវិទ្យាល័យនានានៅជុំវិញពិភពលោកផងដែរ Even though he is a Christian father, he is teaching other religions and especially Buddhism in his university, the Georgetown University, which is very well known in the world. ក្នុងនាមគណៈគ្រប់គ្រងនិងក្នុងនាមខ្ញុំកណ្ណាអាត្មាភាពផ្ទាល់សូមសម្ដែងនៅទឹកចិត្តជ្រះថ្លាក៏ដូចជាមនោសញ្ចេតនាប្រកបដោយសោមនស្សរីករាយចំពោះវត្តមានរបស់លោកឪពុកបណ្ឌិតលេអូនិងលោកឪពុកដទៃទៀតដែលមានវត្តមាននៅក្នុងឱកាសពេលនេះ As a president of SBBB, I'm very pleased and honored to have you in this conference and with other bishop and fathers. ហើយក៏សូមសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានរបស់លោកគ្រូថ្នាក់ដឹកនាំមកពីសាកលវិទ្យាល័យជាតិបាត់ដំបងលោកគ្រូសាស្ត្រាចារ្យនិស្សិតទាំងអស់ដែលមានវត្តមាននៅក្នុងឱកាសពេលនេះ I'm also very happy to have here the Vice President of Battambang University and his faculty members and also all distinguished guests and also including our own beloved students. ខ្ញុំកណ្ណាអាត្មាភាពសូមព្រះអនុញ្ញាតនិងអនុញ្ញាតពីអង្គពិធីទាំងមូលដើម្បីរៀបរាប់ខ្លះៗអំពីសាវតានៃការបណ្ដុះបណ្ដាលនៅសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសង្ឃរាជដើម្បីឲ្យអ្នកចូលរួមទាំងអស់បានយល់ខ្លះៗ But today we are having this special lecture in order to improve our understanding of other religions and also develop our the communication with others. សាខាពុទ្ធិកសាកលវិទ្យាល័យព្រះសង្ឃរាជខេត្តបាត់ដំបងត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2008 The SBBB was established in 2008. រហូតមកដល់ពេលនេះការបណ្ដុះបណ្ដាលរបស់យើងបានប្រព្រឹត្តទៅជាង10ឆ្នាំកន្លងមកហើយ More than 10 years. ហើយសាខាគឺជាពុទ្ធិកសាកលនៅទីនេះគឺជាសាខាពីរាជបណ្ឌិតពីពុទ្ធិកសាកលវិទ្យាល័យព្រះសង្ឃរាជនៅរាជធានីភ្នំពេញ So this is the branch school of the same school in Phnom Penh. បច្ចុប្បន្នពុទ្ធិកសាកលវិទ្យាល័យព្រះសង្ឃរាជមាន3ទីតាំងគឺនៅរាជធានីភ្នំពេញនៅខេត្តកំពង់ឆ្នាំងនិងខេត្តបាត់ដំបង So this Sihanouk Buddhist University will have another branch in Kampong Cham and Sihanoukville. សម្រាប់
ការបណ្ដុះបណ្ដាលនៅសាខាពុទ្ធិកសាកលវិទ្យាល័យរបស់យើងគឺអនុលោមទៅតាមនិយមនៃការបណ្ដុះបណ្ដាលរបស់ក្រសួងធម្មការនិងសាសនាក៏ដូចជាក្រសួងអប់រំ So this school also were resonant with the Ministry of Education and especially Ministry of Religion and Culture. បើយើងនិយាយពីប្រវត្តិនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជត្រូវបានចាត់ទុកថាគឺជាគ្រឹះស្ថានឧត្តមសិក្សានៅកម្ពុជាដែលមានអាយុយូរមានន័យថាបង្កើតឆ្នាំ 1954 This is very long old traditional school. I mean the Sian Buddhist University in Phnom Penh. And this branch is starting new, looks new, but actually it's old story. 1954 it started. ដោយសារតែបញ្ហាសង្គ្រាមនៅប្រទេសកម្ពុជាជាពិសេសនៅក្នុងសម័យប៉ុលពតអញ្ចឹងរាល់ការបដិបដាលទាំងអស់មិនថាតែវិស័យពុទ្ធិកសិក្សាវិស័យផ្សេងៗទៀតក៏ត្រូវបិទចោលទាំងស្រុង Unfortunately in the history in the Khmer regime all the school has to be stopped including our own schools. បច្ចុប្បន្ននេះការបដិបដាលរបស់យើងគឺផ្ដោតសំខាន់ទៅលើពីរកម្រិតគឺកម្រិតថ្នាក់បរិញ្ញាបត្រនិងកម្រិតថ្នាក់ Master. Now our school has two degrees, one BA, another one MA. សម្រាប់ថ្នាក់បរិញ្ញាបត្រយើងធ្វើការបដិបដាលទៅលើអក្សរសាស្ត្រខ្មែរ Khmer literature in BA, រដ្ឋបាលអប់រំ administration, education administration, នីតិសាស្ត្រ law ឯកទេសទស្សនវិជ្ជាពុទ្ធសាសនា and Buddhist philosophy, គ្រប់គ្រងទូទៅ and general administration, ភាសាអង់គ្លេស and English, សង្គមវិទ្យា sociology បច្ចុប្បន្ននេះយើងមាននិស្សិតថ្នាក់បរិញ្ញាបត្រចំនួន609 909 students, នៅក្នុងនោះមានព្រះសង្ឃ102 102 monk students among them. ប្រុសមាន123 Puro? 100 man 100 a month? male student 123 boy students. សម្រាប់និស្សិតនារីមានចំនួន384 Oh, 380 for female students. សម្រាប់ថ្នាក់ Master យើងមាន3ឯកទេស For MA degree, ទស្សនវិជ្ជា the philosophy, គ្រប់គ្រងអប់រំ education administration, និងអក្សរសាស្ត្រខ្មែរ and Khmer literature. បច្ចុប្បន្ននេះយើងនឹងត្រៀមបើកសម្រាប់ពីឯកទេសទៀតគឺនីតិសាស្ត្រនិងរដ្ឋបាលសាធារណៈ Also law and public administration will be planned. បច្ចុប្បន្ននេះយើងមានសមណៈនិស្សិតដែលសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់មាន173 Parinyabat, Master degree we have Pemana, 173 students 173 MA students now. 173 MA students. ក្រៅពីការបណ្ដុះបណ្ដាលថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្រជាន់ខ្ពស់យើងក៏មានវគ្គខ្លីហៅថា short course English program. There is informal education, so short course for English. យើងមានសិស្សជាង 1000 រូបជាង 1000 រូប Wow, more than 1,000 students. ដែលកម្មវិធីវគ្គខ្លីនេះជួយដល់អ្នកក្រីក្រហើយនិងនិស្សិតដែលគាត់មិនសូវចេះអង់គ្លេសបានច្រើន Also extra class activities and also help the poor students who cannot afford it. ក្រៅពីកិច្ចការងារបដិបដាលសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជគឺព្យាយាមធ្វើកិច្ចការងារសង្គមជាច្រើន Social engagement also a lot. ដោយសារតែសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជរបស់យើងមានទស្សនវិជ្ជាមួយការរៀនត្រូវផ្សារភ្ជាប់ជាមួយនឹងទ្រឹស្ដី Okay, our vision and mission is to help the theory and practice go together. គោលបំណងនៃការបង្កើតពុទ្ធិកសាកលគឺដើម្បីជួយដល់អ្នកដទៃ Our ends is to help others, to work for others. ដូច្នេះយើងព្យាយាមតាមដែលអាចធ្វើទៅបានបើសិនជាពិសេសគឺកិច្ចការងារសហគមន៍ឬក៏មានគ្រោះមហន្តរាយអីកើតឡើងនៅក្នុងសហគមន៍យើងគឺយើងត្រូវតែជួយ
So in the society and the communities, if they need our help, we help. Yeah. ក្រៅពីកិច្ចការងារសង្គមក៏យើងមានដៃគូសហការរបស់យើងដូចជាអង្គការ Forum ZFD. So there are many partnership groups, the institutions such as Forum ZFD, German organization. The German organization called Forum ZFD. ដែលយើងផ្ដោតសំខាន់ទៅលើការកសាងសន្តិភាព And then establishment of peace. There is another NGO called the Peace Building. ហើយនឹងកិច្ចសន្ទនាអន្តរសាសនា Also intelligence dialogue groups. បច្ចុប្បន្ននេះអ្វីដែលសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសង្ឃរាជយើងកំពុងតែផ្ដោតសំខាន់ទី1គឺពង្រឹងគុណភាពអប់រំរបស់យើងឲ្យកាន់តែប្រសើរឡើង Our recent approach is to improve our quality education. ចំណុចទី2គឺព្យាយាមជួយទៅដល់ក្មួយៗនារីដែលគាត់អញ្ជើញមកសិក្សានៅសាខាពុទ្ធិកសាកលវិទ្យាល័យហើយគាត់ខ្វះខាតកន្លែងស្នាក់នៅ Second, to establish the hostel for dormitory for the poor female students who are from remote villages. បច្ចុប្បន្ននេះយើងបានកសាងអន្តេវាសិកដ្ឋាននិស្សិតនារីដែលយើងបានកសាងបាន 50% ហើយ Now we built only 50% of the building. ហើយអន្តេវាសិកដ្ឋាននេះនឹងអាចដាក់និស្សិតបាន60រូប We can, if we complete the building, we can accommodate 60 female students. ហើយការកសាងនេះមិនបញ្ចប់ត្រឹមកសាងមួយនឹងទេបើសិនជាយើងមានលទ្ធភាពយើងនឹងព្យាយាមកសាងឲ្យបាន 2-3 អគារទៀតសម្រាប់ក្មួយៗនារីដែលអញ្ជើញមកពីបណ្ដាខេត្តឆ្ងាយៗនិងក្រុមគ្រួសារដែលក្រលំបាក If we have more capacity, we will build more. But so far, we have only one building is in the process. តែការលើកឡើងហ្នឹងមិនមែនមានន័យថាលើកដំកើងតែក្មួយៗនារីទេតែគឺក្មួយប្រុសៗក៏លើកដំកើងដែរ Not only female students, but if we have even money, we build for boy students also, but we don't have capacity yet. យ៉ាងហោចណាស់ក្មួយៗក៏អាចស្នាក់នៅវត្តបាន Because the boy student can stay in the temple. ព្រោះចឹងដើម្បីកុំឲ្យខាតពេលវេលាខ្ញុំកណ្ណាអាត្មាភាពសូមបញ្ចប់ការរៀបរាប់អំពីពុទ្ធិកសាកលវិទ្យាល័យប៉ុណ្ណឹងហើយដើម្បីផ្ដល់ឱកាសជូនចំពោះលោកឪពុកបណ្ឌិតដើម្បីបានបកស្រាយនៅអ្វីដែលលោកឪពុកត្រូវនិយាយ So this is enough my introduction and I would like to invite you to give your precious lecture. ហើយសូមអធិស្ឋានផងដែរចំពោះអង្គពិធីទាំងពួងចំពោះការស្វាគមន៍មិនសមរម្យអីយ៉ាងណាក៏សូមអធិស្ឋាន If you have any inconvenience in the process of welcoming you and also these programs, please forgive us. សូមប្រទានពរជូនពរអង្គពិធីទាំងមូលសូមឲ្យបានសុខចម្រើនជាពិសេសជោគជ័យក្នុងឆ្នាំថ្មី So best wishes for all of you. Happy New Year, happy the coming days. All the best. សូមគោរពថ្លែងអំណរព្រះគុណចំពោះព្រះយសបញ្ញាបណ្ឌិតវិសុវិជាព្រះប្រធានសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងដែលមានដីកាស្វាគមន៍យ៉ាងកក់ក្ដៅសូមគោរពប្រគេនពរលោកគ្រូបណ្ឌិតប្រកបដោយកាយពលមាំមួននិងបញ្ញាឃ្លាវខ្លាដើម្បីដឹកនាំសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងឆ្ពោះទៅរកគុណភាពអប់រំ Thank you so much, Venerable Dr. Visavichir, for your warming, welcoming remark and wish you all the best. ជាកិច្ចបន្តសូមគោរពអញ្ជើញលោកបណ្ឌិតលោកសាស្ត្រាចារ្យបណ្ឌិត Leo Lefebvre សាស្ត្រាចារ្យសាកលវិទ្យាល័យ Georgetown សហរដ្ឋអាមេរិកឡើងធ្វើបាឋកថាស្ដីអំពីកិច្ចសន្ទនារវាងពុទ្ធសាសនិកនិងគ្រិស្តសាសនិកដោយចោទជាសំណួរថាតើយើងនៅចំណុចណាតើយើងនឹងទៅទីណាសូមគោរពអញ្ជើញ Now we would like to invite Dr. Leo Lefebvre, the professor from Georgetown University, USA, to lead the seminar between Buddhist and Christian on the topic Where do we stand and where are we going? Please welcome. Good morning. Venerable V, I would like to thank you very much for this gracious welcome. I am so honored and delighted to be here with all of you, and so I'm pleased to address our distinguished guests of honor here
and the monastic community whom I revere so highly, and the students who are here who are so important for our future, dear colleagues, students, and friends. ខ្ញុំបប្រែនេះខ្ញុំសុំទោសខ្ញុំមិនមែនជាអ្នកបប្រែទេតាមពិតលោកតុលាត្រូវបប្រែតែគាត់ថាចូលរបបឥឡូវនេះដូច្នេះឲ្យខ្ញុំសុំបប្រែជាបរទេសសំឡេងពេលខ្លះច្បាស់បើសិនសំឡេងអត់ច្បាស់សូមលើកដៃនឹងសួរម្ដងទៀតនឹងប្រែលោកពុទ្ធិស័ននឹងជួយបាទឥឡូវនេះគាត់ថាសូមខ្ញុំសប្បាយរីករាយណាស់ដែលបានធ្វើមកទីនេះនៅពុទ្ធិកាសៀនុរិទ្ធនឹងជាមួយលោកប្រធានបណ្ឌិតវិទ្យាវិទ្យាហើយនឹងភ្ញៀវកិត្តិយសទាំងអស់ហើយនឹងនិស្សិតនឹងសាស្ត្រាចារ្យជាទីគោរពនិងជាទីស្រឡាញ់ My life has long been enriched by the teachings of Lord Buddha and by friendships with many Buddhists. ខ្ញុំបានបង្រៀនអំពីព្រះពុទ្ធសាសនាយ៉ាងយូរដែរហើយនឹងបានជួបអំពីសាស្ត្រាចារ្យនេះនៅក្នុងសាលារបស់គាត់ Many years ago, when I was a student, I entered Wat Rempeng, the Buddhist monastery in Chiang Mai, Thailand. ប្រហែលឆ្នាំកន្លងមកខ្ញុំអាណត្តិប្រហែលទៅណាប៉ុន្តែក៏យូរឆ្នាំមកគាត់ធ្លាប់ទៅវត្តមួយឡាំងចាស់ប្រាំងចាស់នៅស្រុកថៃនៅឈៀងម៉ៃ I was curious to learn about Buddhist monastic life and was looking forward to interesting conversations. គាត់ចាប់អារម្មណ៍អំពីរបៀបការរស់នៅរបស់លោកសង្ឃនៅក្នុងវត្តអារាមហើយនឹងគាត់ស្វែងរកការរស់នៅរបៀបនេះ My Buddhist hosts were very, very gracious. They repeatedly invited me to extend my stay, but they had no interest at all in discussing concepts. Concepts, ideas. គេលោកសង្ឃនៅទីនោះស្វាគមន៍គាត់យ៉ាងកក់ក្ដៅហើយនឹងគាត់ថាក្នុងការសន្ទនាគេថាគេនឹងមិនសូវចាប់អារម្មណ៍អំពីបញ្ញត្តិរបស់ពុទ្ធសាសនាឬគ្រិស្តសាសនាទេ They assumed I was there to practice meditation. គេស្មានគេគិតថាគេស្មានថាគាត់មកទីនេះមិនមែនដើម្បីរៀនអំពីបង្រៀនរបស់សមាសម្ពោធឬបញ្ញត្តិពុទ្ធសាសនាទេព្រោះគាត់ចាប់អារម្មណ៍អំពីសមាធិវិបស្សនា The first night I was taught a series of very slow hand movements. ដូច្នេះគាត់ចូលរួមសមាធិវិបស្សនានៅទីនោះហើយនឹងក្នុងយប់ទី1គាត់ចូលក្នុងសមាធិយ៉ាងយឺតបន្តិចម្ដង The next morning my meditation teacher told me to meditate for 8 hours a day. នឹងមួយថ្ងៃក្រោយទៅព្រឹកmaster និយាយថាយើងត្រូវសមាធិ8ម៉ោងមួយថ្ងៃ I thought that's not so bad. So I was alternating walking and sitting meditation. And then in the afternoon I took a break and went out for a walk. I heard the monks chanting on the one side of the monastery and the nuns chanting on the other. នៅពេលរសៀលខ្ញុំបានឃើញពេលក្នុងដាវបន្តិចម្ដងខ្ញុំឃើញនៅខាងមុខខាងមានដូនជីច្រើនមកខាងមានព្រះសង្ឃច្រើនដែរ I admired the statue of Lord Buddha and took in the whole evening as the sun was getting lower in the sky and thought it was marvelous. នឹងគេកំពុងសូត្រនៅក្នុងវត្តអារាមហ្នឹងហើយនៅពេលល្ងាចគាត់ឃើញទេសភាពស្អាតនៅពេលថ្ងៃលិច The next morning my meditation teacher told me you're not meditating 24 hours a day. មួយថ្ងៃក្រោយទៀតពេលព្រឹកអ្នកដឹកនាំនិយាយថាអ្នកមិនអាច meditate 20ម៉ោងបានទេ He said, I don't want you looking at statues. I want you meditating every waking moment. គាត់បញ្ជាក់ថាខ្ញុំមិនចង់មើលឃើញអ្នកជាចម្លាក់ទេអ្នកគ្រាន់តែមើលឃើញដូចជាមនុស្សដែលសតិដឹងរាល់ពេលមានសតិរាល់ពេលវេលាបាទ From then on the days seemed interminably long. The days seemed
ដូច្នេះគាត់អារម្មណ៍ដូចជាថ្ងៃមួយហ្នឹងវែងមែនទែនវែង I never reached samadhi, but I learned how in that monastery they initiate a newcomer to Buddhist meditation practice. តាមពិតនិយាយត្រង់គាត់មិនអាចចូលរួមសមាធិយ៉ាងជ្រាលជ្រៅបានទេក៏ប៉ុន្តែខ្ញុំមានអារម្មណ៍ថានៅទីនេះគេទទួលភ្ញៀវយ៉ាងកក់ក្ដៅហើយនឹងឲ្យយើងណែនាំយើងឲ្យស្រួលស្នាក់នៅវត្តអារាមនោះ And I had a sense there was something very important in meditation practice and I wanted to learn more. នឹងខ្ញុំបានឃើញសារៈសំខាន់មួយចំណុចពីចំណុចខ្ញុំដែលចង់ដែលបានរៀនហើយនឹងខ្ញុំចង់រៀនបន្ត A few years later I went to Zen Mountain Monastery in Upper New York State. ប៉ុន្មានឆ្នាំក្រោយខ្ញុំបានទៅវត្តភ្នំភ្នំទេវត្តមួយនៅក្នុងលោភ្នំនៅអាមេរិកមិនមែនវត្តភ្នំពេញទេ John Daido Lori was the Zen master. John Daido Lori. នៅទីនោះគឺលោកសំមួយអង្គ John Daido Lori. He had been a research scientist and professional photographer who went to Japan and was trained in Zen. គាត់ធ្លាប់ជាសាស្ត្រាចារ្យវិទ្យាសាស្ត្រនឹងណាត់ថតណាជំនាញខាងថតប៉ុន្តែពេលក្រោយគាត់ទៅជប៉ុន I participated in an interreligious dialogue there that included a Carmelite priest and a Carmelite sister. នៅទីនោះគាត់ចូលរួមយ៉ាងសកម្មអំពីក្រុមអន្តរសាសនានៅក្នុងក្រុមនោះក្នុងអន្តរសាសនានោះមានការ Carmelite sisters and brothers and priests. And at one point in the conversation, John Daido Lori, the Zen master, amazed everyone, startled his students by saying, "I'm still a Catholic." Wow. You know one lecture that Mr. John and Master John ប្រាប់គេថាខ្ញុំកំពុងជា Zen master ក៏ប៉ុន្តែខ្ញុំជា Catholic ដដែលគ្រីស្ទបរិស័ទដដែល Shortly after that, I went to Kyoto, Japan. I received a postdoctoral fellowship to work with Professor Misao Abe. គាត់ធ្លាប់ទៅ Kyoto នឹងរៀនពីសាស្ត្រាចារ្យម្នាក់ល្បីៗនៅជប៉ុនឈ្មោះថា Abe. Abe was a Buddhist who had studied Christian theology and Western philosophy in great depth. Where he studied? Columbia University. Columbia University. Okay. So Abe ជាពុទ្ធបរិស័ទក៏ប៉ុន្តែគាត់រៀនអំពីគ្រិស្តសាសនាយ៉ាងជ្រាលជ្រៅនៅសាកលវិទ្យាល័យ Columbia នៅអាមេរិកមែនទេ As a Buddhist, he read the Catholic Bible with great interest. គាត់ជាពុទ្ធបរិស័ទប៉ុន្តែគាត់ចាប់អារម្មណ៍យ៉ាងខ្លាំងអំពីព្រះគម្ពីរសាសនាគ្រីស្ទនិងអានព្រះគម្ពីរនោះ He interpreted the gift of Jesus Christ, the self-emptying of Jesus, in relation to Mahayana Buddhist thought. គាត់ចាប់អារម្មណ៍អំពីព្រះយេស៊ូវបប្រែឬយល់ដឹងថាព្រះយេស៊ូវនេះនៅព្រះគ្រីស្ទសាសនានោះគេសង្កេតធ្ងន់ពាក្យគ្រីស្ទថា kenosis វា kenosis នឹងខ្លឹមសារព័ត៌មានអំពីព្រះយេស៊ូវជានោះណាគឺព្រះអង្គខ្លាយទៅជាមនុស្សទុនខ្សោយគឺ kenosis ប៉ុន្តែអាវេនឹងបប្រែថា kenosis នឹងមានន័យថាសញ្ញាតាលះបង់ខ្លួនឯងរហូតដល់បន្ទាបនឹងរហូតដល់សូន្យបាទ He thought that Buddhists needed to learn from Christians about the self-emptying of God, and he thought that Christians need to learn from Buddhists about the whole process of self-emptying. ដូច្នេះគាត់ចាប់អារម្មណ៍អំពីការទំនាក់ទំនងរវាងគ្រីស្ទសាសនានិងពុទ្ធសាសនានឹងចំណុចនេះ kenosis និងសញ្ញាតាមានន័យថាលះបង់ចម្រាស់ជាគំនិតរហូតដល់យើងអត់មានចំណងតណ្ហាសោះ I learned a lot from him and later wrote a book called The Buddha and the Christ. គាត់ចាប់អារម្មណ៍អំពីអាបេនិងរៀនច្រើនពីលោកអាបេហើយនឹងពេលក្រោយសរសេរថាគាត់ Abe's book, right? Abe's book. My book. Your book.
your book the Buddha and The Christ. Christ គាត់សរសេរខ្លួនឯងថាសរសេរទៅចំណងជើងថាទៅសម្មាសម្ពុទ្ធនិងព្រះយេស៊ូវគ្រីស្ទ I compared the life of Shakyamuni Buddha and the life of Jesus. គាត់ប្រៀបធៀបប្រវត្តិជីវិតរបស់ព្រះសម្មាសម្ពុទ្ធនិងប្រវត្តិជីវិតរបស់ព្រះយេស៊ូវ And then I compared the process of Zen Buddhism and an early Christian mystic who wrote under the name of Dionysius. នឹងគាត់ប្រៀបធៀបរវាងសមត្ថ Zen Buddhism ស្គាល់ Zen ទេ Zen ពុទ្ធសាសនា Zen និងព្រះសាសនាគ្រីស្ទសាសនាដំបងថាគឺប្រពៃណីរបស់បញ្ញាគឺ wisdom tradition in the early church you mean Dionysius the Dionysius Dionysius yeah ឈ្មោះពិសេសគឺ Dionysius ប៉ុន្តែគាត់សំខាន់គឺប្រពៃណីរបស់គ្រីស្ទសាសនាដំបងអំពីបញ្ញា Yes. And as Venerable V was saying before, it's very important to care for the world. So for the contemporary period, I compared Gustavo Gutierrez, a Peruvian Catholic theologian, and Thich Nhat Hanh, a Vietnamese Buddhist monk. ស៊ីផូគាត់មួយក្បាលទៀតគឺប្រៀបធៀបបច្ចុប្បន្នបញ្ហាបច្ចុប្បន្នគឺប្រៀបធៀបអ្នកវិទ្យាចាស់ម្នាក់ល្បីល្បាញនៅ Latin America គឺឈ្មោះថា Gutierrez គឺទ្រឹស្ដីរំដោះទុក្ខនៅក្នុងទេវវិជ្ជារបស់គ្រីស្ទសាសនានិង Thich Nhat Hanh គឺជាព្រះសង្ឃល្បីល្បាញនៅវៀតណាមប៉ុន្តែនៅពិភពលោកដែរគេគាត់ប្រៀបធៀបទាំងពីរ And after that, I made another retreat that was deliberately Buddhist and Christian. គាត់ចូលរួមសំណាក់ធម៌ឬសមាធិមួយយ៉ាងពិសេសគឺណែនាំយើងទាំងពីរយ៉ាងពុទ្ធសាសនានិងគ្រីស្ទសាសនារបៀបពុទ្ធសាសនានិងរបៀបគ្រីស្ទសាសនានៅក្នុងសំណាក់ធម៌នោះ Mary Jo Meadow was a psychologist who was trained in Vipassana meditation by Joseph Goldstein in a Burmese lineage. Mary Jo Meadow. Psychologist. Mary Jo Meadow គឺជាចិត្តសាស្ត្រអ្នកជំនាញចិត្តវិទ្យាចិត្តសាស្ត្រគាត់ She was trained in a Burmese Vipassana tradition out of Upandita. Upandita? Yeah. គាត់បានរៀនពី Upandita គឺ Vipassana. Yeah. So on the one side was Theravada Buddhist meditation practice. On the other side, she was associated with the Carmelite community and based on the spirituality of St. John of the Cross. I see. So the Mama ប្រៀបធៀបតិចគេបបិសាមួយយ៉ាងគឺ Theravada សមាធិ Theravada មួយយ៉ាងទៀតនៅទីនេះខាងនេះគឺខាងសាសនាកាតូលិកមានវត្តអារាមមួយហៅថា Carmel វត្តអារាម Carmel ជាពិសេសនៅទីនេះមានសន្តានម្នាក់ល្បីៗគឺសន្តាយូហានឈើឆ្កាំងនឹងគេឲ្យបបិសាទាំងពីរយ៉ាងក្នុងសមាធិ So the basic practice was very close to what I had been taught at Wat Rampeng in Chiang Mai, but the Dharma discourses combined perspectives of the Buddha as taught in the Burmese Buddhist tradition and Catholic spirituality in the heritage of St. John of the Cross. ដូច្នេះបបិសាសមាធិនៅក្នុងសំណាក់ធម៌នោះស្រូតៀងនឹងពេលគាត់ក្មេងចូលរួមនៅវត្តchiang maiនោះស្រូតៀងគ្នាតែចំពោះគាត់រៀនថាគឺរបៀបសមាធិរបស់ពុទ្ធសាសនាស្រូតៀងនឹងរបៀបសមាធិវត្តអារាមរបស់កាតូលិក Carmel tradition. And this was a very positive experience for me. In a sense, it was the first time I really got into the Buddhist practice of meditation in depth. ដូច្នេះដោយសំណាក់ធម៌នោះគាត់ចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសារៈសំខាន់នៃបបិសោតសមាធិរបស់គេផ្ទាល់ After that, I was invited to be an advisor to monastic interreligious dialogue. ក្រៅពីនោះគេអញ្ជើញគាត់សូមចូលរួមសិក្ខាសាលាមួយយ៉ាងសំខាន់នៅក្នុងអន្តរសាសនាជាពិសេសរវាងវត្តអារាមសាសនានិងវត្តអារាមកាតូលិក In the early 1970s, the Catholic Pope Paul VI had met a Theravada monk from Thailand and
decided that there was a special possibility for dialogue between monks of the Catholic tradition and the Buddhist tradition. នេះចាប់ផ្ដើមដោយសន្តិបាតពលទី6នៅសតវត្សទី1570ពេលនោះសន្តិបាតសង្កេតធ្ងន់ថាពេលយើងជួបសង្ការិយរបស់ថៃឡង់ជួបសន្តិបាតគាត់សង្កេតធ្ងន់ថាវាយើងត្រូវការទំនាក់ទំនងរវាងវត្តអារាមនិងវត្តអារាមរវាងសាសនាពីរ We met at the monastery in Kentucky in the United States where Thomas Merton had been a monk. ដូច្នេះក្រុមគេជួបនៅ Kentucky ទីក្រុង Kentucky នៅសហរដ្ឋអាមេរិកដែលមានវត្តអារាមរបស់ Thomas Merton ឈ្មោះនឹងល្បីល្បាញនៅពិភពលោកខាងសាសនាកាតូលិក Thomas Merton had traveled to India where he met His Holiness the Dalai Lama. Thomas Merton ពេលគាត់ក្មេងលោកសង្ឃក្មេងនៅសាសនាកាតូលិកហៅថាលោកសង្ឃដែរយល់ទេបើសង្ឃនៅវត្តអារាម Thomas Merton នឹងបានជួបពេលគាត់ទស្សនកិច្ចទៅឥណ្ឌាស្រុកឥណ្ឌាបានជួបសម្ដេចតាឡៃឡាម៉ា The Dalai Lama was very impressed by Thomas Merton and realized that Catholics have a monastic, mystical tradition that Buddhists can benefit from. ពេលបានជួបពីអង្គនឹងសម្ដេចតាឡៃឡាម៉ាយ៉ាងចាប់អារម្មណ៍អំពី Thomas Merton នឹងភ្ញាក់ឡើងថានៅសាសនាគ្រីស្ទសាសនាកាតូលិកមានវត្តអារាមដូចព្រះពុទ្ធសាសនានិងវត្តអារាមកាតូលិកនោះសង្កេតធ្ងន់លើបណ្ដាចិត្តហើយនឹងបញ្ញាតាមរបៀបគ្រីស្ទសាសនាគឺគ្រីស្ទសាសនាប្រពៃណីអាកំបាំង Thomas Merton tragically died in Bangkok in 1968, but the Dalai Lama continued to revere his memory and wanted to continue the conversation. តាមពិតលោក Thomas Merton នឹងបានស្លាប់លឿនសតវត្សទី500 when he died the Thomas Merton 1968 1996គាត់ស្លាប់នៅបាងកកយល់ទេក៏ប៉ុន្តែតាឡៃឡាម៉ាមិនអាចភ្លេចបានទេអំពីអនុស្សាវរីយ៍យ៉ាងកក់ក្ដៅជាមួយ Thomas Merton So in the summer of 1996 Buddhist and Catholic monks and nuns and then advisors like myself and some observers met for a week in this Catholic monastery in the hills of Kentucky. ដូច្នេះតាឡៃឡាម៉ានឹងលោកសង្ឃល្បីល្បាញនៅពិភពលោកនឹងខាងសាសនាកាតូលិកលោកសង្ឃកាតូលិកនឹងដូចគាត់អ្នកជំនាញផ្នែកអន្តរសាសនាជួបជុំគ្នានៅ Kentucky នៅវត្តអារាមកាតូលិករបស់ Thomas Merton ឆ្នាំ1596 The Venerable Mahagosananda was with us that week. ពេលនោះសម្ដេចមហាកុសានងវត្តមានដែរនៅទីនោះប្រជុំនោះ We were supposed to talk about structures of monastic life in Buddhism and Catholicism. ពេលនោះប្រធានបទគឺចែករំលែកអំពីរចនាសម្ព័ន្ធរបស់វត្តអារាមទាំងសាសនាពីរពុទ្ធសាសនានិងកាតូលិក We had among us figures who represented experiences of tremendous suffering. ពេលនោះយើងមានតំណែងខ្លះៗចែករំលែកអំពីបទពិសោធន៍យ៉ាងឈឺចាប់គឺនៅក្នុងប្រទេសគេដោយសារសង្គ្រាមដោយសារបញ្ហាទុក្ខលំបាក So without saying anything, His Holiness the Dalai Lama represented the sufferings of the Tibetan people. តាឡៃឡាម៉ាសម្ដេចតាឡៃឡាម៉ាចែករំលែកអំពីការលំបាករបស់ប្រជាជនគាត់នៅស្រុក Tibet. Mahagosananda, without saying anything, represented the sufferings of people in Cambodia. នឹងសម្ដេចមហាកុសានងចែករំលែកអំពីការទុក្ខលំបាករបស់ប្រជាជនជាតិខ្មែរសម័យនោះ And Father Armand Veilleux, a French Trappist monk, had just returned from Algeria where he had retrieved the bodies of French Trappist monks who had recently been killed. លោកពកអាល់ម៉ង់មកពីប្រទេសបារាំងគឺជាកាតូលិកលោកសង្ឃកាតូលិកចែករំលែកអំពីបទពិសោធន៍របស់គាត់ពិសេសដែលបានក្រោះថ្នាក់នៅក្នុងអាល់ជេរីនៅម៉ោនគាត់ចូលរួមប្រជុំនេះគេបានប៉ះបងប្អូន
លោកសង្ឃគេស្លាប់ដោយសារគេសម្លាប់នៅវត្តអារាមនោះ So in addition to talking about structures of monastic life, we kept talking about how can Buddhists and Catholics respond constructively to situations of suffering. ដូច្នេះតាមពុទ្ធប្រធានបទពុទ្ធគឺជានិយាយត្រនិយាយអំពីរចនាសម្ព័ន្ធរបស់វត្តអារាមរបស់សាសនាទាំងពីរក៏ប៉ុន្តែដោយធម្មជាតិគេពេលចែករំចាប់ផ្ដើមចែករំលែកគេចែករំលែកអំពីការលំបាករបស់ប្រជាជនការលំបាករបស់មនុស្សលោកដូច្នេះគេចាប់ផ្ដើមចែករំលែកថាយើងសាសនាទាំងពីរជួយកាត់ទុក្ខវេទនារបស់មនុស្សលោកយ៉ាងដូចម្ដេច The Venerable Mahagosananda impressed many people very profoundly. ជាពិសេសសម្ដេចមហាកុសលមកពីកម្ពុជាឲ្យគួរឲ្យគេចាប់អារម្មណ៍មែនទែនគួរឲ្យគេចាប់ច្រាញ់យ៉ាងរបៀបច្រាញ់យ៉ាង He recalled the teaching of the Buddha in the Dhammapada that the law of enmities is never appeased by enmity but only by peace. គាត់ដោះស្រង់នឹងចែករំលែកអំពីសម្ដែងព្រះសម្មាសម្ពុទ្ធមួយនៅក្នុងធម៌ធម្មបទគាថាធម្មបទ គាត់ចែករំលែកថាព្រះសម្មាសម្ពុទ្ធសម្ដែងថា I quote Mahagosananda. In Cambodia, we say if you know suffering, then you know the Dharma, because the Buddha teaches only one thing, suffering and the freedom from suffering. ដូច្នេះនៅក្នុងធម្មបទនោះតាមព្រះសម្ដែងសម្មាសម្ពុទ្ធសម្ដែងថាយើងមិនអាចឈ្នះលើសេចក្តីសោកខ្ពើមបានដោយសោកខ្ពើមទេយើងឈ្នះបានដោយសេចក្តីមេត្តាករុណាមែនទេនឹងគាត់សង្កេតធ្ងន់ថាការយើងសម្មាសម្ពុទ្ធសម្ដែងតែពីររំមានតែពីរខ្លឹមសារសម្មាសម្ពុទ្ធធម៌សម្មាសម្ពុទ្ធគឺទី1ទុក្ខអរិយសច្ចទី2ការដំណោះទុក្ខអរិយសច្ចទាំងពីរ Mahagosananda continued, suffering comes from greediness, anger, and ignorance. គាត់បន្តចែករំលែកថាទុក្ខវេទនានឹងមកពីណាទុក្ខវេទនាមកពីណាមកពីការច្រណែនការចំណងតណ្ហា On the opposite side, we want peace, we want happiness. នឹងផ្ទុយទៅវិញយើងប្រាថ្នាយើងបំណងយើងប្រាថ្នាសេចក្តីសុខនិងសេចក្តីសម្រុះសម្រួល If we want these things, we have to apply the opposite of what causes suffering. Generosity as the opposite of greediness, loving kindness as the opposite of hatred, and wisdom as the opposite of ignorance. ដូច្នេះដើម្បីឈានដល់ប្រាថ្នារបស់យើងបានប្រាថ្នារបស់យើងគឺសេចក្តីសុខយើងត្រូវធ្វើផ្ទុយពីចំណងតណ្ហារបស់យើងទី1គឺយើងលោភៈផ្ទុយពីលោភៈគឺស្រឡាញ់មេត្តាមែនទេនឹងទុក្ខលោភៈទោសយើងត្រូវមានចិត្តសប្បុរសនឹងមោហៈផ្ទុយពីមោហៈយើងត្រូវមានបញ្ញាដោយនេះក៏ពន្យល់បន្ត This is very similar to principles that we find in the Bible. នេះជាគាត់ចាប់អារម្មណ៍ថានេះជាគោលការណ៍ស្រួលរៀងនឹងគោលការណ៍របស់គ្រិស្តសាសនា The book of Proverbs tells us hatred stirs up strife, but love covers all offenses. នៅព្រះគម្ពីរមួយហៅថាប្រសិទ្ធិគេនិយាយថាHatred stirs up strife, but love covers all offenses. អូខេនៅការសោកខ្ពើមសោកចិត្តសោកខ្ពើមឲ្យយើងពិបាកចិត្តក៏ប៉ុន្តែសេចក្តីស្រឡាញ់ឈ្នះការលំបាកឬការភាពសាហាវទាំងឡាយ And Jesus, in a spirit in some ways very close to Lord Buddha and Mahagosananda, tells his followers to end the cycle of revenge completely by loving one's enemies and praying for one's persecutors. នៅក្នុងព្រះគម្ពីរមានព្រះយេស៊ូវមានព្រះបន្ទូលយ៉ាងច្បាស់ថាស្រួលរៀងនឹងព្រះសម្មាសម្ពុទ្ធនិងស្រួលរៀងនឹងសម្ដេចមហាកុសលព្រះអង្គមានព្រះបន្ទូលថាយើងត្រូវស្រឡាញ់
ខ្មាំងស្ត្រូវដើម្បីឈ្នះយើងខ្លួនឯងយើងត្រូវស្រឡាញ់ខ្មាំងស្ត្រូវដែរ Among the Buddhists in this gathering was Norman Zoketsu Fisher. Norman Zoketsu Fisher. He was among the Buddhists in Gethsemane encounter. Okay. Among the Buddhists was Norman Zoketsu Fisher. He was from a Jewish background, and he sat with us. We were with the monks in choir, and they chant all the psalms, and some of the psalms are rather vengeful, so the opposite of the teaching of Jesus. Jewish ខ្មែរតែជនជាតិយូដាមានម្នាក់គាត់ជាពុទ្ធសាសនិកដែរពុទ្ធសាសនិកតែមកពីជនជាតិយូដាគាត់ចែករំលែកអំពីព្រះគម្ពីរសម្ព័ន្ធមេត្រីចាស់ So he got up and in the dialogue asked us Catholics, what does it mean for us to pray these psalms that seem to be praying for violence against one's enemies, the opposite of just what we've been talking about. ក្នុងព្រះគម្ពីរនោះគឺព្រះគម្ពីរចំណងជើងតាដំណឹកលំកងលេខប្រមាណខ្ញុំអាដាមប៉ុន្តែនៅទីនោះគេថាយើងត្រូវស្អប់ខ្មាំងស្ត្រូវប៉ុន្តែគេគាត់សួរថានៅចំពោះលោកសង្ឃកាតូលិកពេលយកសូត្រធម៌ព្រះគម្ពីរដូចនេះអ្នកនឹងមានន័យថាម៉េចផ្ទុយពីព្រះយេស៊ូវថាស្រឡាញ់ខ្មាំងស្ត្រូវដែរមែនទេ So this became another theme of the dialogue, and a number of us spoke, but he wanted to go further. So later, he found a rabbi to work with him. He went back to study Hebrew, and before the second Gethsemane encounter, he published a book of Zen-inspired translations of the Psalms. ដូច្នេះគាត់ចាប់អារម្មណ៍ពីចំណុចនេះស្វែងរកការឆ្លើយថាម៉េចអំពីព្រះគម្ពីរសម្ព័ន្ធមេត្រីចាស់និងសម្ព័ន្ធមេត្រីថ្មីខុសគ្នាដូច្នេះគាត់ស្រាវជ្រាវយ៉ាងមកចិត្តហើយនឹងពេលបន្តទំនាក់ទំនងជាមួយសាស្ត្រាចារ្យផ្សេងនោះគាត់ឈានដល់កម្រិតដល់សរសេរមួយក្បាលឈ្មោះអំពីបញ្ហានេះបញ្ហារបស់ការសង្សឹកនៅក្នុងព្រះគម្ពីរសម្ព័ន្ធមេត្រីចាស់នឹង Zen Buddhism ពុទ្ធសាសនា Zen ជួយគាត់បកប្រែយ៉ាងជាថ្មីរបៀបថ្មីមិនមែនរបៀបចាស់ He's a published poet and so has a real feel for language, and they're not really translations in the literal sense, they're re-renderings. And so it's an example of a Buddhist engaging in a deep conversation with both the Jewish and Christian traditions and then expressing a new interpretation to the world. ដូច្នេះរបៀបការសរសេរគឺបកប្រែថ្មីគឺព្រះគម្ពីរសម្ព័ន្ធមេត្រីចាស់នោះគឺឈ្មោះទំនុកដំណងកំណាប់របៀបកំណាប់ដូច្នេះសរសេរស៊ីពេលរបស់គាត់កំណាប់ដែររបៀបកំណាប់សរសេរប៉ុន្តែបកប្រែជារបៀបថ្មីដែលគាត់រៀនពីសម្ដេចបាកសាណងនិងពីព្រះយេស៊ូវបកប្រែជាថ្មី In my own thinking, I began to reflect on this question of how do we interpret texts that are problematic, that seem to stir up animosity towards another group of people. គាត់ខ្លួនឯងឆ្ងល់ដែរនៅក្នុងព្រះគម្ពីរនៅសម្ព័ន្ធមេត្រីចាស់ថាយើងត្រូវស្អប់ខ្ពើមចំពោះអ្នកខ្មាំងស្ត្រូវប៉ុន្តែគាត់ខ្លួនឯងយើងត្រូវបកប្រែនេះយ៉ាងដូចម្ដេចដោយរបៀបសម្រុំបាទ I reflected on how Catholics and other Christians have traditionally interpreted the against followers of other religious paths. គាត់ទទួលស្គាល់ថាប្រពៃណីការបកប្រែរបស់សាសនាកាតូលិកធ្លាប់បកប្រែព្រះគម្ពីរចាស់ដូចនេះក្នុងស្មារតីប្រឆាំងនឹងសាសនាដទៃ In the last 75 years or so since the time of the Second Vatican Council, Catholics and many other Christians have gone through a profound revolution, rejecting the earlier way of interpreting the Bible with regard to other religions, and now interpret the Bible in an atmosphere of generosity and friendship. ក៏ប៉ុន្តែខែកាលឡើងនៅសតវត្សមុនគឺតាមពិត20សតវត្ស20ទី20មែនទេពេលនោះគឺខែកាលឡើងក៏ផ្លាស់ប្ដូរអេរីយ៉ាបតរបស់អ្នកស្រាវជ្រាវកាតូលិកគេមិនមែនប្រឆាំងនឹងសាសនាដទៃទេ
ដោយប្រើព្រះគម្ពីរដូចហ្នឹងសខ្ពំខ្មាំងស្ទ្រគេធ្លាប់បប្រែថាសខ្ពំសាសនាដទៃយល់ទេតែឥឡូវនេះគេផ្លាស់ប្ដូរគំនិតនិងបប្រែសាជាថ្មីដើមសតវត្សមុន So instead of the earlier atmosphere that was often marked by hostility, we have an atmosphere of hospitality, of generosity, and friendship. ដូច្នេះពេលមុនយើងក្នុងរស់នៅក្នុងបរិយាកាសអសូរចូលគ្នាទៅវិញទៅមកគេគ្រាន់តែរិះគន់គ្នាទៅវិញទៅមកប្រឆាំងគ្នាទៅវិញទៅមកប៉ុន្តែឥឡូវនេះពេលនោះគេចាប់ផ្ដើមផ្លាស់ប្ដូរបរិយាកាសយល់គ្នាទៅវិញទៅមកស្វែងរកយល់គ្នាទៅវិញទៅមកស្រឡាញ់គ្នាទៅវិញទៅមកខំព្យាយាមជួយគ្នាទៅវិញទៅមក After this, I was part of a Buddhist Catholic dialogue in Italy. We were Buddhists and Catholics based in the United States who met at Castel Gandolfo, a town north of Rome where the Pope traditionally spent the summer, and we talked about how can Buddhists and Catholics in the United States respond to sources of suffering. តែក្រោយនេះគាត់ធ្លាប់ទៅស្រុកប្រទេសរ៉ូមណា ទីក្រុងរ៉ូមដែលសន្តិភាពគង់នៅទៅទីនោះក៏មានក្រុមប្រជុំអន្តរសាសនាដែរពេលនោះគាត់ចែករំលែកអំពីក្រុមអន្តរសាសនានៅអាមេរិកដើម្បីឆ្លើយតបនឹងបញ្ហាទុក្ខវេទនារបស់មនុស្សលោក So this was right after the time when Pope Francis had issued his encyclical on care for creation, Laudato Si. ប្រជុំនេះកើតឡើងក្រោយពីសម្ដេចប៉ាប Francis ឥឡូវបច្ចុប្បន្នប្រកាសអំពីរឿងមួយសំខាន់ក៏ស៊ីពោរបស់សម្ដេចប៉ាបគឺពាក់ព័ន្ធទៅនឹងបរិស្ថាន Laudato Si ក្រោយពីនឹងគាត់ពេលជួបអន្តរសាសនានេះ So we talked about many different sources of suffering, very much in the spirit of what Mahagosananda had said at the Gethsemane encounter, but we added a new awareness of the suffering of all creatures. ដូច្នេះគេរំលឹកអំពីការលំបាកវេទនារបស់មនុស្សលោកដែលបានសន្តិមហាកុសលលើកឡើងនៅក្នុងប្រជុំឆ្នាំ1596 ថែមទៀតនៅប្រជុំនេះគេថែមទៀតការលំបាកវេទនានឹងមិនមែនតែរបស់មនុស្សទេគឺរបស់ពិភពលោកទាំងមូលធម្មជាតិបញ្ហាបរិស្ថានគេសង្កេតធ្វើលើការលំបាករបស់បរិស្ថាន Buddhists accepted the warning from Pope Francis that if we only seek technological advancement in pursuit of profit and power, we do great damage to our environment. ដូច្នេះសម្ដីប៉ាប់សង្កេតធ្វើលើអំពីបញ្ហាបរិស្ថានគឺការផ្លាស់ប្ដូរអាកាសធាតុឡាដោយទាំងនោះយើងមានឆ្នាំរបស់យ៉ាងខ្លាំងចំពោះមនុស្សលោកនិងចំពោះពិភពលោក Buddhists have long taught us that all beings are interconnected. We're all related to each other. យើងដឹងថាព្រះពុទ្ធសាសនាណែនាំយើងយល់ដឹងអំពីសច្ចមួយគឺយើងទាំងអស់គ្នាក្នុងការទំនាក់ទំនងគ្នាទៅវិញទៅមកថាបฏิចចសមុប្បាតមែនទេ From a Catholic perspective, Pope Francis teaches something very, very similar, telling us all things are interconnected. សម្ដីប៉ាប់នៅក្នុងឯកសារស៊ីពោនោះសង្កេតធ្ងន់ដូចគ្នាដែរសម្ដីប៉ាប់សង្កេតធ្ងន់ថាយើងទាំងអស់គ្នានៅពិភពលោកអ្វីទាំងអស់ក្នុងការទំនាក់ទំនងពាក់ព័ន្ធគ្នាទៅវិញទៅមកបងណាត់អាចកៅបានទេ This means we have to apply the traditional virtue of compassion not only to other human beings but to all forms of life. បើសង្កេតឃើញថាយើងមានគុណធម៌មួយយ៉ាងសំខាន់ហៅថាមេត្តាករុណាចំពោះមនុស្សលោកក៏ប៉ុន្តែគាត់សង្កេតឃើញឡើយនេះថាមិនមែនតែសម្រាប់អ្នកដទៃទេសម្រាប់អ្វីទាំងអស់ And so we had a profound sense that Buddhists and Catholics can learn from each other about the wisdom of our respective traditions and how ancient principles can have very, very strong relevance for the dilemma of a technocratic society today. ដូច្នេះក្នុងការអន្តរសាសនាយើងរៀនពីគ្នាទៅវិញទៅមកថាគឺមរតកនៃបញ្ញារបស់សាសនាទាំងពីរនៅអតីតកាលអាចអនុវត្តនៅក្នុងបច្ចុប្បន្នបញ្ហាបច្ចុប្បន្ន
ដើម្បីដោះស្រាយបញ្ហារបស់ការលំបាកមនុស្សលោកនិងពិភពលោកធម្មជាតិទាំងមូល Pope Francis invites and challenges all of us to shape what he calls a culture of encounter. នឹងសន្តិភាពណែនាំនឹងសង្កេតធ្វើលើកទឹកចិត្តយើងថាយើងត្រូវបង្កើតវប្បធម៌ការទំនាក់ទំនង culture of encounter. This is a culture in which every person is respected. នេះជាវប្បធម៌មួយដែលយើងទាំងអស់គ្នានីមួយៗត្រូវគោរព Every culture is respected. នឹងវប្បធម៌ទាំងឡាយត្រូវបានជាទីគោរព And there's a special concern to hear both the cry of the poor and the cry of the earth. នឹងយើងត្រូវយកចិត្តទុកដាក់ជាពិសេសចំពោះអ្នកជនក្រីក្រចំពោះការស្រែករបស់ផែនដីយើង And so this in a sense is an invitation for all of us. This is an invitation for all of us. នេះជាការអញ្ជើញពីសន្តិភាពចំពោះយើងម្នាក់ទាំងអស់ At the beginning of this dialogue in Italy, Cardinal Taran, who was the official representative of the Catholic Church in the Vatican for interreligious relations, told us his view of the process of interreligious dialogue. Cardinal Taran. He explained about the process of interreligious dialogue. នៅប្រជុំនោះCardinal មួយអង្គមានន័យ Cardinal មានន័យថាលោក Bishop ទៅគាត់ពិបាលយ៉ាងកំពុងធ្វើនៅក្នុងឋានៈរបស់ Vatican Cardinal មកហៅថា Cardinal ក្រមសន្តិភាព Cardinal ជាទី2អូខេ Cardinal គឺសង្កេតធ្ងន់នឹងណែនាំអំពីដំណើរការអន្តរសាសនាយ៉ាងដូចម្ដេច First step, carry less baggage. ទី1ដំណើរការទី1គឺសូមយកអីវ៉ាន់មិនសូវធ្ងន់យកការបបរបស់យើងអ្នកត្រូវស្រាល Meaning, let go of preconceptions. មានន័យថាពេលអ្នកជួបសាសនាដទៃគុំជំពាក់ទៅលើសាសនាខ្លួនឯងគុំនឹកខ្លួនឯង Now, sometimes we inherit from the past negative perceptions of other religious groups. Let that all go. ឧទាហរណ៍យ៉ាងមានធ្លាប់មានគុំនឹកអំពីសាសនាដទៃមកយាយសាសនាដទៃគុំនឹកទៅនឹងសូមបបងចោលបើសិនជួបអន្តរសាសនា Second step, cross over to learn about the other tradition. នៅជំនាញទី2គឺយើងត្រូវចាប់ផ្ដើមចូលរួមក្នុងសាសនាដទៃដើម្បីរៀនពីគេរៀនអំពីគំនិតរបស់គេ In a sympathetic way, try to understand how your dialogue partner understands the world. យើងត្រូវយកចិត្តទុកដាក់ដោយគេសាសនាដទៃគេកំពុងយល់ដឹងអំពីពិភពលោកយ៉ាងដូចម្ដេច Then third step, returning home enriched by the journey. Returning home enriched by the journey. អូខេដូច្នេះជំនាញទី3ពេលយើងចូលរួមគេយ៉ាងជ្រៅដូចនេះពេលយើងត្រឡប់មកវិញជំនាញទី3យើងឥឡូវនេះពង្រីកគំនិតនិង area របស់ខ្លួនឯង One day, Cardinal Taran took us down to the Vatican where we met in a personal audience with Pope Francis. នៅថ្ងៃមួយគាត់បានជួបផ្ទាល់ Cardinal Taran and សន្តិភាព Francis ជាមួយគ្នា Yeah, he presented us to Pope Francis, and Pope Francis offered very strong words of encouragement. ពេលក្រុមគេជួបសន្តិភាពព្រះអង្គលើកទឹកចិត្តគេយ៉ាងខ្លាំងជាមួយពាក្យពិសេស Pope Francis then went around and greeted each of us, starting with the Buddhists. ព្រះអង្គចុះពីអាសនៈហើយនឹងជួបម្នាក់ដោយសមាគមនឹងគាត់លើកទី1ទៅជួបសន្តិសង្ឃមុនព្រះពុទ្ធសាសនាសំលោកសង្ឃមុន One of the Buddhists gave Pope Francis a shawl very much like នឹងលោកសង្ឃមួយអង្គឲ្យកាដូមួយជាក្រុមឲ្យសន្តិភាព And the Buddhist said to the Pope, "This is a Buddhist blessing." គាត់សម្ដែងថានេះជាការប្រទានពរលើសន្តិភាពពីពុទ្ធសាសនា At the end of this encounter, the face of Pope Francis was beaming with joy. ក្រោយពីប្រជុំនេះការដំណើរទំនងនេះសន្តិភាពសប្បាយរីករាយយ៉ាងអរឡរកវល់បុកដោយគាត់សប្បាយបំផុត
And so I'd like to close by sharing with you the invitation that Pope Francis sends to all of us: be friends and help the world. ដូច្នេះជាទីបញ្ចប់ខ្ញុំចង់ចែករំលែកអ្វីសម្ដែងរបស់សម្ដែងប៉ាបចំពោះក្រុមកែប៉ុន្តែឥឡូវនេះគាត់ចង់ចែករំលែកជាមួយក្រុមយួនទាំងអស់គ្នានៅទីនេះសូមអញ្ជើញតើជាមកភ័ក្រមិត្តសម្លាញ់រវាងសាសនានិងសាសនា I thank you very much for your attention. សូមអរគុណទាំងអស់គ្នា សូមអរគុណចំពោះលោកសាស្ត្រាចារ្យបណ្ឌិត Leo Lefebvre សម្រាប់បាថាកថាដ៏មានខ្លឹមសារប្រកបដោយអត្ថន័យជូនពរសាស្ត្រាចារ្យបណ្ឌិតមានសុខភាពល្អជួបសេចក្តីសុខគ្រប់ប្រការសូមអរគុណ ជាកិច្ចចាប់ផ្ដើមនៃកម្មវិធីបន្តទៅទៀតនេះនឹងមានកិច្ចសន្ទនាបើកចំហរួមដោយសំណួរនិងចម្លើយក្រោមព្រះវត្តមានព្រះយសបញ្ញាបណ្ឌិតវិសុវិជាលោកសាស្ត្រាចារ្យបណ្ឌិត Leo Lefebvre លោកឪពុកកាងអ៊ីនហ្គិនលោកឪពុកទេពច័ន្ទពិសិដ្ឋនិងអ្នកចូលរួមទាំងអស់សូមគោរពនិមន្តនិងអញ្ជើញ Our next session will be an open dialogue with question and answer, highly presented Venerable Visovichia, Dr. Lefebvre, Dr. Kang Ingen, Father Kike, and all participants, please welcome. Okay, bang. ប្រហែលបងរវិសុវិជ្ជាកំពុងជាប់បបលមានការការងារសំខាន់នៅខាងក្រៅយើងចាប់តាមបានអូខេយើងមានឥឡូវនេះសូមមានចំណាប់អារម្មណ៍ពីលោកគីកេសានហើយនឹងនិយាយមួយម៉ាត់ខ្លះៗនឹងចាប់តាមសួរមានសំណួរសួរគាត់ហើយនឹងគាត់នឹងឆ្លើយអូខេ We will start with the question and answer session start with his remark on your speech okay thank you Venerable Reverend Bishop Enrique Figueredo ឈ្មោះខ្មែរថាទេពចាំពិសេសនេះខ្មែរនេះខ្មែរអង់គ្លេសលាយគ្នាបាទនេះជាមួយយើងសូមថ្វាយបង្គំក្រុមព្រះអង្គដែលមានវត្តមាននៅទីនេះនិងលោកសាស្ត្រាចារ្យទាំងអស់បាទនឹងនិស្សិតចាំគោរពនឹងបង្ហាញដែលការសេចក្តីស្រឡាញ់ថ្ងៃនេះយើងលោកសាស្ត្រាចារ្យលេអូបានរំលឹកអ្វីដែលមានសារៈសំខាន់សម្រាប់យើងការសន្ទនាជាមួយសាសនានីមួយដើម្បីឲ្យយើងកសាងពិភពលោកដែលជាអ្នកឧបសគ្គដែលយើងមានអានេះខ្ញុំបានចាប់អារម្មណ៍ចំណុច3ដែលមានសារៈសំខាន់សម្រាប់ខ្ញុំ I tell you in English I think this talk have touched me a lot about the need of interreligious dialogue to be together and there are 3 points that touch me here now when he was talking about Pope Francis giving encouragement for this ទីមួយដែលខ្ញុំគិតថាមាននៅក្នុងការសន្ទនាដែលការវេទនាការជឆាប់ក្នុងពិភពលោកយើងមានត្រូវឲ្យយើងរួមគ្នាដើម្បីជួយដោះស្រាយជួយលើកទឹកចិត្តគ្នាទៅវិញទៅមកដើម្បីកុំឲ្យក្នុងពិភពលោកមានវេទនានឹងមានអ្នកក្រីក្រដែលអត់មានសេចក្តីសង្ឃឹមមានជីវិតដោយថ្លៃថ្នូរនឹងនេះរឿងការជឆាប់រឿងការវេទនាត្រូវឲ្យយើងចាប់អារម្មណ៍ច្រើនរួមគ្នា I think the first point is that the suffering of the world the suffering of the people has to put us alert together all the religions together to address this challenge to put us together to focus the interreligious dialogue in going out from the suffering. Yes.
and I think very important. Yes. This suffering នេះការជឿចាប់នេះត្រូវហួសពីសង្គមពីសហគមន៍ពីប្រទេសនីមួយៗត្រូវដល់ការជឿចាប់ពីផែនដីការជឿចាប់នៅពីពិភពលោកនេះចំណុចនេះបើសិនយើងចង់ឲ្យមានសេចក្តីសុខសាន្តយើងចង់បានសន្តិភាពយើងចង់មានជីវិតដោយថ្លៃថ្នូរយើងត្រូវគិតរបៀបដែលយើងការពារថែរក្សាបរិស្ថានដើម្បីពិភពលោកនេះមានអនាគតនិងសង្គមមានអនាគត The second point that Dr. Levan addressed that I like it very much is that when we think in suffering we cannot think only in the suffering of the people. We have to think in the suffering of earth, the suffering of the world, and we have to address this together. Again, together these sufferings of all the human beings, but all the living, all the natural environment. So we have to get together, the religions, to address this. But and the third is that the ចំណុចទី3បើសិនយើងចង់ប្រព្រឹត្តរបៀបនេះយើងត្រូវឲ្យមានដៃនិងចិត្តជាមួយគ្នាយើងត្រូវការឲ្យមានយោបល់បាទដែលនាំឲ្យយើងដោយក្បាលទស្សនៈរួមគ្នាប៉ុន្តែឲ្យត្រូវមានបេះដូងចិត្តត្រឡំទូលាយដើម្បីឲ្យយើងរួមគ្នាកសាងពិភពលោកមួយដែលមានយុត្តិធម៌មានសន្តិភាពឲ្យយើងរួមគ្នាអត់មានតាយោបល់យើងត្រូវឲ្យមានខ្លួនទាំងអស់រួមគ្នាដើម្បីកសាងពិភពលោកមួយដែលអត់មានការឈឺចាប់អានឹងមានអនាគតបាន I think we have to get together not only with ideas also we have to get together with our heart and our hands, our body. So if we put together all our way of being, and this will be the way to save the world. ការសង្គ្រោះពិភពលោកនេះយើងនឹងមានបើសិនយើងចេះសាមគ្គីគ្នាដែលក្នុងសេចក្តីស្រឡាញ់ប៉ុន្តែយើងនឹងគោរពគ្នាទៅវិញទៅមកបាទ So I would like after this I would like to have a question. Yes. Yeah. A lot of things that I feel that stop us from doing what you were saying, you know, going up to have this intellectual dialogue and to be united. I think there is a lot about education, formation. Do you have any advice for religious leaders, for youth, how we can progress in the religious dialogue, how we can progress naturally in the dialogue? Here we are doing a lot, but maybe from your experience you can teach us or you can suggest some ideas how to structure or how to give ideas about how to make good progress in intellectual dialogue at the level of the leaders and at the level also of the youth that we have here. Yes. ខ្ញុំសំណួរខ្ញុំសូមសួរលោកលេវដើម្បីឲ្យយើងមានសន្តានាខាងអន្តរសាសនានិងឲ្យយើងចេញពីសង្គ្រាមពីអ្វីដែលយើងមាននៅក្នុងពិភពលោកសពថ្ងៃយើងត្រូវធ្វើអីនៅក្នុងឋានៈអ្នកណែនាំនិងយុវជនដោយសារយុវជនមាននៅទីនេះច្រើនយុវនារីច្រើនជាងគេនិងយើងត្រូវធ្វើអីខ្លះដោយសារគាត់មានបទពិសោធន៍ច្រើនដើម្បីឲ្យយើងមានដំណើរការទៅកមុខស្រួលគាត់មានបទពិសោធន៍ច្រើនយើងសូមយោបល់ចេញឲ្យយើងបានអរគុណច្រើន Thank you very much for this question. I'll give one example. In the United States, the Focolare movement, this is an international Catholic movement led originally by lay people trying to live their faith more profoundly, have worked with Rishoku Sakai, one of the modern Japanese Buddhist movements, to organize retreats for young people, including high school and college age people.
គាត់ឆ្លើយថានៅសហរដ្ឋអាមេរិកមានចលនាមួយហៅថា Focolare ហ្នឹងចាប់ផ្ដើមពីកាតូលិកក៏ប៉ុន្តែសហការជាមួយពុទ្ធសាសនាជប៉ុនមួយហៅថា Risha Hosakai ចលនាមួយគេទាំងពីរជួបគ្នានឹងដើម្បីបណ្ដុះបណ្ដាលសារៈសំខាន់នៃអន្តរសាសនាចំពោះយុវជនយុវនារី So these are young Buddhist and Catholic people growing up in the United States where there are all kinds of distractions, temptations, people telling you have to get rich, you have to be powerful, you have to have pleasure at every moment. There's all kinds of different messages, and these young people often found a special type of interreligious support by dialoguing with their peers from another religious tradition. ពេលគាត់សង្កេតឃើញក្រុម Focolare នៅអាមេរិករវាងកាតូលិកយុវជនកាតូលិកយុវជនពុទ្ធសាសនាជួបជុំគ្នាចែករំលែកនឹងសកម្មភាពផ្សេងគ្នាទៅវិញទៅមកដែលនាំគេខ្លាយទៅជាមនុស្សដែលមិនមែនខ្វល់ខ្វាយអំពីរឿងរបស់លោកកៃរបៀបលោកកៃគឺនិយាយថាលុយសំខាន់យើងដើម្បីជោគជ័យក្នុងការជីវិតអ្នកត្រូវជីជន់គេអ្នកឈ្នះគេអ្នកប្រណាំងគ្នាទៅមកដូចនេះប៉ុន្តែក្រុមនេះផ្ទុយពីយុវជនធម្មតាក្រុមនេះផ្ទុយពីយុវជនធម្មតាគេរៀនគ្នាទៅវិញទៅមកត្រូវសហការគ្នាត្រូវជួយគ្នាទៅវិញទៅមក So I think it can be very helpful to structure places and times where young people can get to know people from another religious tradition and share their concerns, their anxieties. Because there's all kinds of questions facing our future, and while in some ways the challenges are new, there's also a real wisdom in the ancient teachings of both Buddhism and Christianity that take on a new relevance today. ដូច្នេះគាត់ថាយើងត្រូវការចលនាឬរចនាសម្ព័ន្ធឬក្រុមយុវជនយុវនារីក្នុងនាមជាអន្តរសាសនាដើម្បីរៀនគ្នាទៅវិញទៅមកប្រឈមមុខការលំបាកនិង challenge អនាគតរបស់ជីវិតជាមួយគ្នាមិនមែនតែម្នាក់ទេយើងជីវិតយើងមានឧបសគ្គច្រើននៅខាងមុខ I teach at Georgetown University, the oldest Catholic Jesuit university in the United States, where we have a full-time Jewish chaplain, a full-time Muslim chaplain, chaplains for the Orthodox and Protestant Christian traditions, and we were the first in the United States to have a chaplain for the Dharmic traditions, meaning Hinduism, Buddhism, Sikhism, Jainism. ដូច្នេះគាត់ថាក្រុមយុវជននេះចលនាយុវជននេះត្រូវរៀនពីធម៌ពីប្រពៃណីរបស់សាសនានីមួយៗនេះជាមហេតុសាលារបស់គាត់សាលាហៅថា Georgetown University សាកលវិទ្យាល័យ Georgetown នេះល្បីៗនៅពិភពលោកនៅអាមេរិកគឺសាលាគាត់មានអ្នកដឹកនាំសាសនានីមួយៗទាំងអស់សាសនាពុទ្ធសាសនាគ្រីស្ទសាសនាអ៊ីស្លាមសាសនាយូដាសាសនាស៊ីកសាសនាយ៉ាងអត់ដល់លើសាសនាផ្សេងៗច្រើនគេមានក្នុងសាលានោះមានការិយាល័យមួយជួយយុវជននិស្សិតទាំងអស់រៀនអំពីសារៈសំខាន់របស់សាសនាផ្សេងៗ When there's an international tragedy, we very often have an interreligious prayer service. ពេលយ៉ាង At Georgetown, but when there's an international tragedy, we often have an interreligious prayer service. នៅក្នុងសាលានោះគេសកម្មភាពមួយយ៉ាងសំខាន់គឺគេប្រទានឲ្យនិស្សិតមានបទពិសោធន៍អធិដ្ឋានរបៀបអធិដ្ឋានអន្តរសាសនា International Prayer Service ពីយើងធ្វើនៅទីនេះសមាធិនឹងលោកពីសូវៀតណាមយ៉ាងពីនាទីសមាធិជាមួយគ្នាណាទៅនឹងមានសកម្មភាពមួយគឺណែនាំនិស្សិតទាំងអស់ចេះអធិដ្ឋានរបៀបគេអូខេនេះមកបាទហើយលោកសូមមានសំណួរពីក្នុងចំណោមអង្គប្រជុំសូមអញ្ជើញលើកដៃហើយនឹងសួរបានណា
សូមអធិស្ឋានពីសំណាក់អង្គពិធីទាំងមូលដោយសារអាត្មាមិញមានភារកិច្ចចាំបាច់ត្រូវជួបភ្ញៀវពិសេសតែគាត់ជួយឧបត្ថម្ភសាលាកសាងអគារនេះអញ្ចឹងអត់អាចអកអាខានបានសូមអធិស្ឋានហើយមិញនេះដោយសារតែស្ដាប់ព័ត៌មានមិនទាន់បានអញ្ចឹងមិនដឹងថាត្រូវនិយាយអីប៉ុន្តែលោកប្អូនតុលាចង់ឲ្យអាត្មាភាពធ្វើការចាប់អារម្មណ៍ខ្លះតាក់ទងទៅនឹងកិច្ចសន្ទនាអន្តរសាសនាដែលជាបទពិសោធន៍មួយអាត្មាភាពបានធ្វើកិច្ចការងារនេះហើយជាជិត20ឆ្នាំកន្លងមកហើយដែលយើងព្យាយាមធ្វើកិច្ចការងារផ្នែកអន្តរសាសនានេះដើម្បីមិត្តភាពដើម្បីសុខសន្តិភាពនៅក្នុងសង្គមរបស់យើងជាពិសេសយើងចង់ឲ្យមាន social harmony នៅក្នុងរវាងជាតិសាសន៍ចម្រុះនិងជំនឿចម្រុះលោកពុកកាន់គាត់ខ្ញុំគិតផ្សេង anyway គាត់និយាយ he is interested in your talk and then he himself has developed a lot of activities in intelligence dialogue in this school ជាទស្សនៈផ្ទាល់ខ្លួនរបស់អាត្មាភាពអាត្មាគិតថាការឆ្វេងយល់ពីជំនឿដតីពីប្រពៃណីដតីពីរបៀបរស់នៅនៃជាតិសាសន៍ដតីគឺជារឿងសំខាន់សម្រាប់ជីវិតរបស់យើង He himself has experience and feeling that to learn about other religious teachings and their activities, their practices, and to meet them is very, very important for his own faith. នៅពេលដែលយើងឆ្វេងយល់ពីជំនឿអ្នកដតីពីរបៀបប្រតិបត្តិរបស់អ្នកដតីពីរបៀបរស់នៅរបស់អ្នកដតីបានច្បាស់លាស់យើងវានឹងជួយឲ្យយើងមានទំនាក់ទំនងល្អជាមួយអ្នកដតីហើយយើងមានមូលដ្ឋាននៃការទំនាក់ទំនងធ្វើឲ្យយើងនឹងមានការរីកចម្រើនទាំងខ្លួនយើងហើយនឹងកន្លែងកិច្ចការងារយើង When we know other religious way and practice and teachings the more we have enrich our own practice and teachings and behaviors in our own religion នៅពេលដែលយើងដឹងច្បាស់យើងនឹងចេះឲ្យតម្លៃទៅអ្នកដទៃហើយយើងស្គាល់ខ្លួនយើងកាន់តែច្បាស់ When we have value on others we have our own identity better clearer ជាបទពិសោធន៍របស់អាត្មាភាពនៅពេលដែលយើងរៀនអំពីជំនឿសាសនាដទៃឬក៏ប្រពៃណីដទៃអ្វីដែលយើងយល់ហ្នឹងកាន់តែធ្វើឲ្យយើងមានជំនឿទៅលើសាសនារបស់យើងដែលយើងជឿប្រពៃណីដែលយើងមានកាន់តែចង់ឲ្យយើងហ្នឹងមានការអភិវឌ្ឍនៅក្នុងប្រពៃណីជំនឿរបស់យើងកាន់តែខ្លាំងឡើង When he has meeting with other religious leaders or scholars and to learn about their own religious traditions, he feels that he becomes more strong desire to learn my own tradition also to explain to them. យើងអាចរៀនពីគុណតម្លៃនៃប្រពៃណីទាំងនោះហើយយកមក apply ខ្លួនយើងហើយ apply សម្រាប់កន្លែងការងារ apply នៅក្នុងសង្គម And when he become very clear about his own tradition and value of teachings he can have more better service and practice and in the working place also នៅក្នុងសកលភាវូបនីយកម្មមានន័យថាពិភពលោកដែលមានការទំនាក់ទំនងយើងត្រូវគិតបដោះគំនិតបែបវិជ្ជមានមួយមានន័យថាសកលភាវូបនីយកម្មគឺជាឱកាសនៃការអភិវឌ្ឍខ្លួនឯងគឺជាឱកាសដែលយើងអាចរៀនសូត្រពីអ្វីដែលនៅជុំវិញខ្លួនយើង We say in the globalization the world of globalization we have a chance to develop ourselves better in terms of technology ហើយយើងរស់នៅក្នុងពហុវប្បធម៌ពហុជាតិសាសន៍យើងអត់អាចរស់នៅដោយពីគ្នាបានទេ And then we recognize that in the world of globalization we cannot live alone we cannot disconnected with others ហើយបើសិនជាយើងអ្នកកាន់ព្រះពុទ្ធសាសនាទៀតយើងរឹតតែផ្ដោតសំខាន់និយាយអំពីបដិច្ចសមុប្បាតមានន័យថាអ្វីគ្រប់យ៉ាងទាំងអស់សុទ្ធតែមានទំនាក់ទំនងរបស់យើងហើយមានសុទ្ធតែមានទំនាក់ទំនងគ្នាទៅវិញទៅមក So in the Buddhist core of the Buddhist teaching we call paticca samuppada
help us to understand this interrelated, interconnected world. គ្រប់សកម្មភាពរបស់យើងទោះបីយើងធ្វើអាក្រក់ក្តីយើងធ្វើល្អក្តីសិតតែមានរំញ័រទៅដល់អ្នកដទៃទាំងអស់ Even every small actions, our actions will affect others. យើងមើលមិនឃើញមែនដូចជា vibration ណាគឺរំញ័រយើងធ្វើប៉ុន្តែ affect ឧទាហរណ៍ថាក្មួយដាំដើមឈើមួយដើមក្មួយមិនដឹងថាដើមឈើនោះវាផ្ដល់ប្រយោជន៍ដល់អ្នកដទៃកម្រិតណាទេប៉ុន្តែជាលក្ខណៈធម្មជាតិជាសច្ចធម៌ដើមឈើនោះវាបានជាឥទ្ធិពលទៅដល់ភពផែនដីរបស់យើង So we don't see clearly in that vibration of importance of interconnectedness, but we know that we affect others. For example, when we plant one small tree, it affects to the environment, eventually to others. ក្មួយៗអាចមើលស្លឹកឈើធោនេះគឺជាការច្នៃប្រឌិតរបស់បុគ្គលិកលោកម្ចាស់ប៉ុកពាន់តែអាត្មាគាត់ចង់ឧទាហរណ៍ថាដើមឈើនេះបើសិនផ្កានេះបើសិនជាយើងគិតទៅវាគាត់ថាត្រូវការដីត្រូវការអីទេប៉ុន្តែតាមពិតវាត្រូវការមនុស្សថែទាំវាត្រូវការខ្យល់វាត្រូវការកម្ដៅវាត្រូវការធាតុទាំង4ហ្នឹងដើម្បីបញ្ចូលគ្នាអញ្ចឹងអ្វីទាំងអស់វាមានទំនាក់ទំនងទាំងអស់ So in the case of this small bush in his hand, need a lot of elements to support to grow it. So light, the air, or water, and human person who can take care of it. អញ្ចឹងហើយរៀនរស់នៅក្នុងជីវិតប្រចាំថ្ងៃយើងត្រូវរៀនពីអ្វីដែលកើតឡើងនៅជុំវិញខ្លួនយើងហើយកុំយកសាសនាគឺជាកម្មវត្ថុឬជំនឿជាកម្មវត្ថុនៃការឆ្លោះប្រកែកគ្នាយើងគួរយកសាសនាគឺជាកម្មវត្ថុនៃការកសាងសន្តិភាពធ្វើឲ្យសហគមន៍យើងក្តីធ្វើឲ្យគ្រួសារយើងក្តីធ្វើឲ្យប្រទេសជាតិពិភពលោកមានសុខសន្តិភាពតាមរយៈការធ្វើអំពើល្អរបស់យើង So please don't take in your daily lives about we learn environment. At the same time, when you think about other religions, don't take it as a hostile relationship. Take it as a friendly relationship because we are helping each other and connected each other. ចឹងនៅក្នុងបរិបត្តិយើងរស់នៅក្នុងពហុវប្បធម៌យើងត្រូវប្រកាន់ថាគ្មានជំនឿគ្មានសាសនាមានជាតិសាសនាមួយផ្ដាច់មុខទៅលើអំពើយុត្តិធម៌ផ្ដាច់មុខទៅលើសន្តិភាពផ្ដាច់មុខភាពឥតខ្ចោះតែឯងទេមានតែយើងរួបរวมគ្នាទៅធ្វើឲ្យភពផែនដីរបស់យើងនឹងល្អប្រសើរដូចជាសួនច្បារមួយដែលមានផ្កាចម្រុះហើយដែលយើងទាំងអស់គ្នាយើងចង់បាន There is no religion who can solve the problem of justice and peace and also other social issues alone. We have to collaborate each other. អាត្មាចាំបានដូចជា quote របស់បដិជគុណ Thich Nhat Hanh ក្នុងនិយាយថា no single tradition monopolizes the truth. We must collect or we must clean the best value of all traditions and make peace for a chance. មានន័យថាថ្មចាំបានទ្រឹស្ដីប្រតិជនធិកណតហានដែលលោកជាប្រសង់ពុទ្ធសាសនាថេរវាទមួយអង្គល្បីជាអ្នក writer ល្បីជុំវិញពិភពលោកហើយសង្ឃឹមថាក្មួយៗនឹងមានឱកាសបានអាននៅសំណេររបស់លោកលោកថាគ្មានរស់នៅក្នុងបរិបទពិភពលោកបច្ចុប្បន្នណាគ្មានប្រទេសគ្មានប្រពៃណីគ្មានជាតិសាសនាមួយផ្ដាច់មុខទៅលើអំពើយុត្តិធម៌សន្តិភាពទេមានតែការរួបរวมគ្នាមានតែការប្រមូលផ្ដុំនៅតម្លៃនៃវប្បធម៌នៃជំនឿនីមួយៗហើយកសាងសន្តិភាពដើម្បីឲ្យពិភពលោកនេះស្រស់បំព្រងនេះគឺជាអ្វីដែលអាត្មាចែករំលែកបទពិសោធន៍ផ្ទាល់ខ្លួនផងហើយក៏ជាឱកាសក្មួយជាពិសេសគឺចង់ឲ្យក្មួយៗទាំងអស់គ្នារៀនបើកចិត្តគំនិតរៀននៅអ្វីដែលថ្មីកុំគិតថាយើងចេះគ្រប់ពេលវេលាអញ្ចឹងយើងនឹងចេះរហូតចឹងមានន័យថាយើងអត់មានឱកាសដើម្បីនឹងរៀនសូត្រទេនេះគាត់និយាយប៉ុណ្ណឹងអរគុណច្រើន Venerable Visovichia យើងអត់ត្រកការសម្រាប់ទេឥឡូវនេះគេចាំយូរពេកឬបន្តឬយ៉ាងម៉េចបំបាច់ break ឬយ៉ាងម៉េចគេអូខេពេលក្មួយបើសិនជាត្រូវការបន្ទប់ទឹកឬក៏ងុយគេងអាចទៅរកកាហ្វេនៅខាងក្រៅបានប៉ុន្តែ
កុំឲ្យទៅព្រូមួយអាចឆ្លោះគ្នាហើយអាចបន្ត session យើងបន្តដោយសារពេលវេលាយើងខ្លីជើមកពីដល់ត្រូវក៏ទៅបន្ទប់ទឹក But Elani free to go and back but slide silently, right? And then we can continue our question and answer session. មានសំណួរទេមានសំណួរចំណាប់អារម្មណ៍ពីនៅទីនេះក៏បាននៅខាងអ្នក staff ក៏បានសូមអញ្ជើញអូខេអូល្អណាស់1 2 3 4ល្អណាស់អូខេសូមអញ្ជើញឈ្មោះអីឈ្មោះរៀបណាត់អ្នកគ្រូបណ្ឌិតរៀបណាត់សំសួរអំពីអីសំណួរតាក់ទងទៅនឹងជាដំបូងនាងខ្ញុំសូមនាងខ្ញុំករណាសូមនមស្ការដល់លោកគ្រូវិស្វវិទ្យានិងអង្គពិធីទាំងមូលជាទីគោរពនាងខ្ញុំចង់មានសំណួរ3ចង់សួរទៅកាន់សាស្ត្រាចារ្យទី1នាងខ្ញុំចង់សួរថាតើព្រះពុទ្ធសាសនានិងគ្រឹះសាសនា មានតំណែងគ្នាដែរឬទេហើយសំណួរទី2តើនៅក្នុងពុទ្ធសាសនានិងគ្រឹះសាសនាការដោះស្រាយបញ្ហារបស់មនុស្សមានលក្ខណៈខុសគ្នាដូចម្តេចហើយចំពោះសំណួរទី3តើគោលការណ៍នៃការអប់រំរបស់ពុទ្ធសាសនានិងគ្រឹះសាសនាខុសគ្នាដូចម្តេចខ្លះសូមអរគុណអរគុណ She's asking 3 questions. First two questions already you mentioned, but you can re-emphasize. Is there any direct Christian and Buddhist dialogue, Buddhist-Christian dialogue? And 2, how two religions solve the problems of the world in their own way or in a collaborative way? 3, relate to the education, how this Buddhist-Christian dialogue can help the education of the youth. So first question, is there Buddhist-Christian dialogue? Is that if I understood that? Yeah. Yes, I've been involved in dialogue with Buddhists for 40 years, 35 years anyway. I'm a former president of the Society for Buddhist Christian Studies. So let me make my sales pitch. If you know English and would like to be part of an international network of persons involved in Buddhist Christian dialogue, I invite you to sign up. Our dues for students, I think, are like $15 per year. So it's not all that much. For that, you get a subscription to our journal, Buddhist Christian Studies. You get a newsletter that comes out twice a year electronically with all kinds of events. I will be writing up a report on what we're doing here as part of my report for the next newsletter. When I was with Father Ingun in Chiang Mai, we published a report on the Buddhist Christian dialogue that Father Ingun and Venerable V. Sovachea were at. So yes, there is a Buddhist Christian dialogue. I can expand more, but Andra Sasna, Santani Andra Sasna yang sakam bobo kuat, kuat je protein bobo, kromoi no Amerik, ក្នុងចំណោមសាស្ត្រាចារ្យថា Buddhist Christian Studies ក្រុមនេះបបពុំ channel យ៉ាងសកម្មដូច្នេះបើសិនអ្នកចាប់អារម្មណ៍សូមចុះឈ្មោះរបស់អ្នកនៅក្នុងអ៊ីនធឺណិតស្វែងរកថា Buddhist Christian Studies នៅ USA នៅអាមេរិកនឹងនៅទីនេះមាន registration form បើសិនអ្នកចុះឈ្មោះគឺលុយបង់ថ្លៃគឺក្នុងមួយឆ្នាំតែ$15មិនសូវថ្លៃទេ$15បើសិនអ្នកចូលរួមក្នុងសកម្មភាពនោះអ្នកនឹងបានព័ត៌មានយ៉ាងច្រើនអំពីពុទ្ធសាសនានិងពុទ្ធសាសនានិងគ្រិស្តសាសនានិងអំពីការប្រពំរបស់គាត់និងការប្រពំរបស់អង្គប្រជុំអន្តរសាសនាយ៉ាងច្រើនជាពិសេសពុទ្ធសាសនានិងគ្រិស្តសាសនាបាទ In the United States, there are ongoing Buddhist Christian dialogues in Los Angeles, San Francisco, Chicago, New York, and there's talk of another one in Washington, D.C. នៅសហរដ្ឋអាមេរិកក្រុមអន្តរសាសនាយ៉ាងសកម្មណាស់នៅទីក្រុង LA ទីក្រុង Chicago ទីក្រុង Washington D.C. ទីក្រុងផ្លេចច្រើនទីក្រុងនេះមានសកម្មភាពយ៉ាងល្អច្រើនបាទ In Europe, there is the European Network of Buddhist Christian Studies. I've spoken
to their conference when they met in Spain a few years ago. Often they meet at a monastery outside of Munich, Germany. នៅយុរ៉ុបដូចគ្នាដែរនៅយុរ៉ុបគេមានក្រុមអន្តរសាសនាជាពិសេសនៅរវាងវត្តអារាមនិងវត្តអារាមនៅអាល្លឺម៉ង់គាត់ចូលរួមនៅអង្គប្រជុំអន្តរសាសនានោះដែរ Yeah, our meeting in the United States is every year in November, right before the American Feast of Thanksgiving. So usually about the third weekend in November. Third week នៅសហរដ្ឋអាមេរិកគេមានអង្គប្រជុំអន្តរសាសនារាល់ទៀងទាត់រាល់ឆ្នាំខែវិច្ឆិកាគឺមុនបនអព្រះគុណព្រះចន្ទចានឹងគឺខែវិច្ឆិកាមាន Thanksgiving Day អង់គ្លេសថានៅទីនោះគេមានអង្គប្រជុំអន្តរសាសនាដែរ And second question, how can religions serve whether in their own right or in collaboration? I think we need both and. Every religion has a distinct charism, a distinct perspective on the world. And so each religion, I think, faces the challenge of interpreting the teachings of its founder in relation to the crises of the present moment. ដូច្នេះចំពោះចំណុចទី2ការបញ្ហារបស់សង្គមបច្ចុប្បន្នគេឆ្លើយតបនឹងជាសាសនានីមួយៗនិងអន្តរសាសនាយ៉ាងដូចម្ដេចគាត់ឆ្លើយថាមានយ៉ាងច្រើនតាមរបៀបសាសនាប្រពៃណីឬធម៌របស់ខ្លួនឯងនេះទី1របៀបជួបប្រទះនឹងឧបសគ្គនានានៅពិភពលោកបច្ចុប្បន្ន Many of our problems today have a global dimension. ក៏ប៉ុន្តែឥឡូវនេះបញ្ហាបច្ចុប្បន្នទាំងអស់គឺភាពរបៀបទៅជាពិភពលោកទាំងមូលមិនមែនកន្លែងមួយឬពេលវេលាមួយទេគឺសកលរបៀបសកល Yeah, the ecological catastrophe is getting worse in many respects. No one religion alone is adequate. This is where we need collaboration among religious leaders. ឧទាហរណ៍គឺរឿងការផ្លាស់ប្ដូររបស់អាកាសធាតុនេះជារឿងសកលមិនមែនសាសនាណាមួយជួបប្រទះម្នាក់ឯងបានទេយើងត្រូវសហការគ្នាទៅវិញទៅមកដើម្បីប្រឈមមុខបញ្ហាបរិស្ថាន One forum for this is the Parliament of the World's Religions. អង្គប្រជុំមួយសំខាន់ដើម្បីប្រឈមមុខបញ្ហាបរិស្ថានគឺយើងហៅថា World Religious Parliament មានន័យថាសភានៃអន្តរសាសនាពិភពលោក I'm a past trustee of the Parliament, and we meet every couple years. Last August, there was a meeting in Chicago, and people, including young people from all over the world, participate, again, sharing concerns and thinking strategically, how can they make a difference, both for reconciliation, conflict transformation, and for ecology. គាត់ចាប់អារម្មណ៍គាត់ជាទីប្រឹក្សារបស់សភានេះដែរហត់ថ្មីសហសភារបស់អន្តរសាសនានោះគេបានប្រជុំនៅអាមេរិកម្ដងឆ្នាំមុនពេលនោះគេយុវជនយុវនារីចូលរួមច្រើននិងគេបញ្ចេញយោបល់និងគេបញ្ចេញសំណួរច្រើនហើយនៅទីនោះគេសង្កេតមើលទី1ការសម្រួលគ្នាទី2ជួយ what is the reconciliation and second point with the ecology. Peace, transformation, and ecology. Peace, conflict resolution, and ecology. So ទី1គឺសន្តិភាពនៅពិភពលោកទី2 conflict resolution ប្រប្រថ្មី conflict resolution ដោះស្រាយបញ្ហាដោះស្រាយដំណោះការសម្រួលដំណោះពីគ្នាទៅវិញទៅមកទី3គឺបញ្ហាបរិស្ថាន And here again, there are online resources. So you can go to the website parliamentofreligions.org and find different interest groups like peace and ecology. ដូច្នេះគេបង្កើត website ទៅដែរដើម្បីគេចុះឈ្មោះជាមួយគ្នាទៅវិញទៅមកជួយគ្នាទៅវិញទៅមកអំពីបញ្ហាមិនមែនបញ្ហាតែដើម្បីកសាងសន្តិភាពនិងរំលោះទុកពីបញ្ហាបរិស្ថាន Third question, education. ទី3សំណួរនេះគឺអំពីពាក់ព័ន្ធនឹងអប់រំណាការអប់រំអន្តរសាសនា At Georgetown University, we have a doctoral program in religious pluralism. នៅឧទាហរណ៍នៅសាលាគាត់ Georgetown University មាន program មួយថ្នាក់បណ្ឌិតគេណែនាំគេសិក្សាអំពីសាសនាពហុនិយម
So usually students come in with primary competence in one religious tradition and develop a secondary religious competence in another tradition. ដូច្នេះទី1គឺគេត្រូវបញ្ជាក់ច្បាស់អំពីសាសនាខ្លួនឯងទី2អំពីសាសនាដទៃដែរ I directed one dissertation that compared a Tibetan Buddhist thinker, Gendun Chopal, with a Catholic theologian, Edward Skillebecks, looking at all the challenges of religious knowing in the 20th century, and then comparing and contrasting these Buddhist and Catholic responses to how can we be responsible intellectually in the 20th century. គាត់ធ្លាប់ជួយនិស្សិតម្នាក់ថ្នាក់បណ្ឌិតគាត់ស្រាវជ្រាវអំពីគឺព្រះសង្ឃមួយអង្គនៅ Tibet ព្រះសង្ឃទៅនឹងលោកបងម្នាក់នៅកាតូលិកក៏ប្រៀបធៀបគ្នាទៅវិញទៅមកនឹងយ៉ាងជ្រាលជ្រៅអំពីបញ្ហាពិភពលោក I teach a freshman course called The Problem of God, and I regularly use both Christian and Buddhist authors. You use I regularly use both Christian and Buddhist authors. Sometimes I use Masao Abe. Okay. គាត់ពេលគាត់បង្រៀនពេលមេរៀនរួមថ្នាក់របស់គាត់ប្រើទៀងទាត់ប្រើទាំងពីរមកពីស៊ីផលពីព្រះពុទ្ធសាសនាស៊ីផលមកពីសាសនាកាតូលិកទាំងពីរគាត់ប្រើរាល់ដងរាល់ពេលវេលាគាត់បង្រៀនគេ Now I often begin with Nietzsche, who said the world is meaningless, that there is no moral order, no God, no Dharma, no Buddha nature, and then talked about the will to power. And then I look at religious responses from Jews, Christians, Muslims, and Buddhists and Hindus to this situation. And so I'm prompting young people to think interreligiously about the whole question of the meaning of life. So sorry, I was thinking about religion, how to translate the religion. Nietzsche, right? And so I begin the course with Nietzsche on the challenge of nihilism, and then I look at Jewish, Christian, Muslim, Hindu, and Buddhist responses. So I bring Buddhist voices into dialogue with Hindu, Jewish, Christian, Muslim voices in relation to this question of the meaning of life. ឧទាហរណ៍ពេលគាត់បង្រៀនមួយអំពី Nietzsche ជាទស្សនវិទូមួយអង្គនៅអាល្លឺម៉ង់គាត់ប្រកាន់ប្រឆាំងសាសនាទាំងអស់គាត់ជឿឲ្យទាំងអស់គាត់ថាអស់សង្ឃនាមយ៉ាងប្រែថាអស់សង្ឃនាមបានគាត់ថាជីវិតយើងអត់មានសង្ឃទេគ្រាន់តែរស់នៅក្នុងលោកីយ៍នេះនឹងចប់អូខេអស់សង្ឃនាមប៉ុន្តែដើម្បីបង្រៀនអំពីទ្រឹស្ដីរបស់ Nietzsche តាមពុទ្ធសម័យយើងគេចូលចិត្ត Nietzsche ច្រើនណាស់គេថាអត្តន័យជីវិតមនុស្សរៀនពី Nietzsche ឆ្កងមែនតើគាត់អស់សង្ឃនាមប៉ុន្តែខ្ញុំត្រូវសង្ឃឹមប៉ុន្តែគេតាម Nietzsche ឆ្កងបន្តិចដូច្នេះគាត់បង្រៀនគេតាមរបៀបសាសនាពុទ្ធសាសនាគ្រីស្ទសាសនាហិណ្ឌូសាសនាយូដាគេឆ្លើយតាមនឹង Nietzsche អំពីមកដែរសំណួររបស់ Nietzsche សំខាន់ប៉ុន្តែយើងឆ្លើយបានជាសាសនា Other questions? នេះជារបៀបគាត់ជួយអប់រំសម័យយើងគឺចំនួនយុវជនចូលចិត្តតាមរបៀបទៅ Nietzsche គេសំភារៈនាមអសង្ឃនាមដូចនេះប៉ុន្តែសាសនាយើងជួយគេឲ្យមានចិត្តឡើងវិញអូខេបាទអរគុណច្រើន Any other questions គាត់សួរបាទអូលោកដៃទៅ So you choose the answer use the questions Yes Hello Kinom chamo Sabrina kinomokpi prote Amerik So you talked earlier about how like a primary focus has been how Buddhism and Christianity agree with how to address like climate change and like economic or environmental concerns. Like other in this new millennium, like other concerns are dealing with AI and the morality of like genetic testing and genetic mutation. Have you had conversations about that already? Between Buddhists and Christians, are there any similarities or differences that you've seen already and how to address these issues going forward in the world? Stop on sabi na mo pi Amerik was sabara man pi somyo ke abai ko atuan ni ye yang niអំពីបញ្ហាសង្គមបញ្ហាបរិស្ថានច្រើនហើយប៉ុន្តែគាត់សង្កេតឃើញថាសប្តាហ៍ថ្ងៃនេះ
យើងពិភពលោកយើងផ្លាស់ប្ដូរយ៉ាងលឿនដោយ AI digital culture យល់ទេនេះយើងអន្តរសាសនាក្រុមអន្តរសាសនាឬសាសនាយើងនឹងឆ្លើយតបនឹងយ៉ាងដូចម្ដេចចលនាថ្មី No, it's an excellent question. In the discussions I've been part of, these have not been the primary focus for it. So they're certainly important, and there'd be individual theologians working on any of these, but I'm not aware of a Buddhist Christian conversation specifically on those issues. បាទគាត់ថានេះសំណួរនេះយ៉ាងសំខាន់ណាស់នឹងឥឡូវនេះគេទេវវិទ្យាល័យទេវវិទូទស្សនវិទូគេ Composition ស្រាវជ្រាវអំពីបញ្ហា AI និងឆ្លើយតប Composition ប៉ុន្តែនៅក្នុងអង្គប្រជុំកណ្ដាលសាសនាអត់ទាន់មានជាពិសេសអំពីបញ្ហានេះអត់ទាន់ដល់ប៉ុន្តែយ៉ាងត្រូវធ្វើតាមពិតយើងអត់ទាន់ដឹងច្បាស់ការផ្លាស់ប្ដូរនេះទៅផ្លូវណាទៅយ៉ាងណាយើងអត់ទាន់ដឹងច្បាស់ទេបាទខ្ញុំឈ្មោះ Rishi ខ្ញុំមកពីអាមេរិកដែរសំនៀងអង់គ្លេស I have two questions. So first, I understand how that so many different religions have fundamental teachings that are similar about doing good in the world, about helping others. But fundamentally, there's some different spiritual teachings between Christianity and Buddhism, from what I understand, about what a higher being is, about who is present in God, or if there is a God. So in terms of your interreligious dialogues, or people you've encountered who say they are Christian and Buddhist, how do you manage that dissonance? And my second question is about when you talked about the International Parliament on Religions, is there any inclusion of any representation of people who say don't affiliate with a religion, agnostic or atheist, because that's an increasing number of people in the world who identify as that, and in terms of conflict resolution, ecology, getting everyone together is important. សំណួរគាត់សំខាន់ដែរគាត់ថានៅក្នុងពុទ្ធសាសនានិងគ្រីស្ទសាសនាមានគំនិតផ្សេងដែរគំនិតផ្សេងអំពីឧទាហរណ៍តថភាពជាជ្រៅបំផុតហើយដល់ទីនោះមានពុទ្ធសាសនាថ្មីនិងគ្រីស្ទសាសនាថាGodព្រះជាម្ចាស់គំនិតខុសគ្នាមែនទេនឹងអំពីគាត់សួរគាត់យ៉ាងឆ្លើយថាម៉េចទី2គឺពេលគាត់ជាទីប្រឹក្សារបស់សហរដ្ឋសភារបស់អន្តរសាសនានៅទីនោះមានក្នុងអង្គប្រជុំនោះមានតំណាងពីអាសាសនាមានដែរឬអត់គាត់ថាចលនាមួយយ៉ាងសំខាន់សប្តាហ៍នេះគឺអាសាសនាដែរអ្នកកាន់អាសាសនាសោះអមានសាសនាសោះប៉ុន្តែគេបញ្ចេញយោបល់សំខាន់ដែរយល់ទេដូច្នេះគេមានឬអត់គាត់សួរពី Yeah, on the second, both are excellent questions. The Parliament of the World's Religions met in Salt Lake City in 2015? I forget exactly the year. I think it was 2015. And there was a special outreach there to the so-called nuns, people who don't identify with any particular religion, those sometimes called spiritual but not religious. So there's a whole series of people who do not identify with any traditional religion, but have some type of a spiritual outlook or practice. And so there was a deliberate outreach to them. And there was also, as part of that, an outreach to people who do not consider themselves religious at all in terms of these common concerns. And certainly from the Catholic side, Pope Francis is very much interested in reaching out to all people of goodwill, regardless of religious affiliation or not. And so when he addressed his encyclical on care for creations, he's addressing every human being on the planet. And so again, what I was saying about interreligious cooperation could also be applied further to collaboration between those who have a religious practice and those who don't. On the first question was on... Maybe second question. Yeah, okay, sorry.ទីពីរគាត់ពីជាទីប្រឹក្សាគាត់ចាំប្រជុំអង្គប្រជុំ2015នៅពេលនោះគេអញ្ជើញណែនាំអ្នកអកាន់សាសនាដែរអ្នកអត់ថាគេប្រថាយ៉ាងអមានសាសនាក៏ប៉ុន្តែគេបញ្ចេញយោបល់យ៉ាងជ្រាលជ្រៅដែរនិងគេស្ដាប់គេហើយនឹងសាកគ្នាទៅវិញទៅមកជាពិសេសក្នុងសាសនាកាតូលិកសម្ដីប៉ាប Francis ឥឡូវនេះគាត់ពេលនិយាយអំពីបញ្ហាបរិស្ថាននិងបញ្ហាពិភពលោកមិនមែនគ្រាន់តែចំពោះអ្នកកាន់សាសនាទេព្រះអង្គសង្កេតធ្ងន់លើថា
សាររបស់សន្តិបាបគឺចំពោះមនុស្សលោកទាំងអស់មិនថាមានសាសនាមិនថាគ្មានសាសនាទេព្រោះបញ្ញានេះបញ្ញារួមបញ្ញាយើងជួបទាំងគ្នាបាទ Buddhism and Christianity, to me, it's like a gestalt. So if we view it from one perspective, we are so different that it's impossible to have a conversation. From another perspective, we're so close that I wonder what difference the differences make. And I try to keep in mind both aspects of the gestalt. In 1989, when I was working with Masao Abe, he introduced me to Professor Gajin Nagao. He was one of the greatest scholars of his generation of Mahayana Buddhism. And so he was a Japanese expert on the whole development of the Mahayana world. And he said to me that Christians believe in God, Buddhists don't. All the words mean something different. And so in this perspective, we're really on different levels. And I've been in some conversations where Christians are trying to explain some aspect of Christianity to Buddhists, and Buddhists just shake their heads, no, that doesn't make any sense. So that's one side of the relationship. Then I went to Taiwan. I met Father Yves Regan. He was an older French Jesuit, had been in mainland China, and then moved to Taipei, where he set up the Matteo Ricci Institute. And he talked about suchness, that direct experience. And he compared it to the experience that St. Augustine had in the Confessions at Ostia, where he talks about this experience of the divine id ipsum, it itself. And so for him, this experience is the same. We talk about it obviously in different ways. So it's kind of the opposite side of the gestalt from Gajin Nagao. Let me pause there and that you translate and then I very long but make it short សង្ខេបថាគាត់ថាពេលគេរៀនរបៀបថ្នាក់បណ្ឌិតនៅជាពិសេសគាត់នៅជប៉ុនគាត់នឹងពីនៅអាមេរិកដែរនៅខាងសាសនាគ្រីស្ទឆ្លើយនឹងនៅខាងពុទ្ធសាសនាគាត់គ្រូគាត់ជាអាបេឆ្លើយថាអំពីសំណួរទី1របស់គាត់បាទសាសនាគ្រីស្ទជាព្រះជាម្ចាស់ពុទ្ធសាសនាមិនជានឹងសាសនាដទៃរបៀបផ្សេងទៀតនេះជាឆ្លើយរបស់គាត់មានន័យថាយើងត្រូវទទួលស្គាល់អំពីភាពខុសគ្នាជំនឿខុសគ្នាមិនប្រកាន់ទេគ្រាន់តែទទួលស្គាល់ថាយើងគំនិតជំនឿខុសគ្នានេះទី1អូខេនឹងទី2គាត់ second answer your Yves Regan, a French Jesuit, he said the suchness is the same as id ipsum. It isនេះជាទទួលស្គាល់អំពីរបៀបខុសគ្នាមែនទេឥឡូវនេះ Yves Regan គាត់ជាសាស្ត្រាចារ្យម្នាក់ទៀតគឺក្រុម JCU គាត់ឆ្លើយថានៅទីនេះមានភាពដូចគ្នាដែរភាពដូចគ្នាឧទាហរណ៍យើងមហាយានពុទ្ធសាសនាមហាយានសង្កេតធ្វើលើសញ្ញតាហើយនឹងតតភាព Suchness មានន័យថាតតថាព្រះសបាល័យតតថាតតភាពខ្មែរប៉ុន្តែនៅសាសនាគ្រីស្ទទេវវិជាសាសនាគ្រីស្ទឧទាហរណ៍ Santa Augustinus សម័យបុរាណគាត់សង្កេតឃើញថាព្រះជាម្ចាស់ជានោះណាព្រះជាម្ចាស់ជាដូចជាតតថាដូចជា he who is that okay who he is okay he himself is exist ដូច្នេះព្រះអង្គនៅគង់នៅខ្លួនឯងព្រះអង្គដូចជាប្រៀបធៀបអាបានមានន័យថាតថាយល់ទេបើសិនយើងយល់តាមអំពីការអបស្រ័យរបស់ព្រះជាម្ចាស់របៀបទៅនោះយើងមិនសូវឆ្ងាយពីព្រះពុទ្ធសាសនាទេគឺភាពស្រដៀងគ្នាដែរដូច្នេះរបៀបពីរយ៉ាងយើងឆ្លើយបានអំពីគំនិតជ្រាលជ្រៅសំណួររបស់គាត់គឺយ៉ាងភាពខុសគ្នាយ៉ាងទទួលស្គាល់តែភាពដូចគ្នាយ៉ាងស្វែងរកបោះស្រាយជាមួយគ្នាបាទអរគុណ So for those who consider themselves dual practice, there's again the same spectrum. Some move towards a type of assimilation where they tend to see Buddhist terms like Dharmadhatu or Shunyata, terms for what is, in relation to God and kind of assimilate them. This would be people like Ruben Habito or Paul Nitter. And so for them, there's not that much of an intellectual conflict in being Buddhist and Catholic. There's another side though.
You can translate. Yeah. Yeah. ដូច្នេះគាត់សង្កេតធ្វើម្ដងទៀតថាក្នុងការចរចាគ្នាអំពីអន្តរសាសនាភាពបញ្ញបានជ្រាលជ្រៅនៅក្នុងទំនោរពីរយ៉ាងទី1គេសង្កេតធ្វើលើអំពីភាពខុសគ្នាក្រុមមួយទៀតសង្កេតធ្វើលើភាពស្រួលជាងគ្នា The other side was represented by Roger Corliss. He was a great scholar of Tibetan Buddhism, and he was a devout Catholic. He was a third order Benedictine, so associated with the Benedictine monastic order. But with permission of his spiritual director, he took refuge in the Buddha. You want to translate? He taught at Duke University. But do you want to translate, or do you want me to keep going? You want to keep going. Okay. So Roger Corliss stressed the incommensurability between the Catholic faith and Tibetan Buddhism. And so he arranged his week. Sunday, Tuesday, and Thursday, he would do Catholic morning prayer in the Benedictine tradition, the office. On Monday, Wednesday, and Friday, he would do Tibetan meditation practice, where it's not as easy as in Zen or in Vipassana. You're not imagining. You're just focusing on your breath. In Tibetan Buddhism, there's all kinds of visualizations. And so Corliss would stress, in criticism of people like Ruben Habito, when he's doing the Tibetan Buddhist meditation, the Catholic world is at best irrelevant, if not false. Conversely, when he's doing the Catholic meditation, then the Tibetan Buddhist world is at best irrelevant, if not false. And then on the Sabbath, on Saturday, he would allow the two systems to come together, and he would watch them interact, and he would say publicly, and I don't know what's going on. But he thought that a certain number of people were called to experiment with exploring both Tibetan and Christian perspectives without trying to assimilate them, and watch what happens in this kind of mutual co-inherence. គាត់បញ្យល់បែងអំពីភាពខុសគ្នារបៀបខុសគ្នាគឺមានលោកសាស្ត្រាចារ្យម្នាក់នៅអង់គ្លេសគាត់ខ្លួនឯងបពិសោធន៍ថ្ងៃច័ន្ទថ្ងៃពុធនឹងថ្ងៃសុក្រនឹងថ្ងៃអង្គារថ្ងៃព្រហស្បតិ៍ថ្ងៃសៅរ៍ដូចនេះក៏របៀបមួយក្រុមមួយម្ដងគាត់អធិដ្ឋានរបៀបសាសនាកាតូលិក Benedictine tradition មួយក្រុមមួយបែបថ្ងៃទៀតនឹងគាត់អធិដ្ឋានឬសមាធិរបៀបទីបេតពុទ្ធសាសនាទីបេតនឹងគាត់ថានៅទីនោះពេលឃើញនោះតាមពុទ្ធទីបេតនឹងកាតូលិកស្រួលគ្នាភាពច្រើនប៉ុន្តែមិនស្រួលគ្នាច្រើនដែរនឹងជាពិសេសរបៀបទីបេតនិងកាតូលិកនិងរបៀបមហាយានសមាធិមហាយានខុសគ្នាឆ្ងាយទៀតដូច្នេះគាត់សង្កេតមើលថាយើងត្រូវទទួលស្គាល់អំពីភាពខុសគ្នាដោយខ្លួនឯងមិនមែនយើង confusion យកទាំងពីរជំរុញគ្នាបានទេបាទ For myself, the central difference, as I've named it, is in Christianity, everything is related to the notion of creation. So I write about a hermeneutics of creation where everything is interpreted in relation to this relation of creation. I've heard Buddhists just say no. The Dalai Lama told us at the Gethsemane encounter, I can accept God as infinite love. I cannot accept God as creation. So in Buddhism, there's dependent co-arising without any transcendent giver of the act of existing. And so this is one way of naming the divide. And I don't think it ends the conversation, but then pushes the conversation. Well, what do Christians mean by saying what they say, and what do Buddhists mean, and how can we understand each other? ដូច្នេះចំពោះរបស់គាត់ខ្លួនឯងបើពិសោធន៍ដែរនឹងគាត់សង្កេតធ្ងន់ថានៅទីនេះមានភាពខុសគ្នាមែនពិតប្រាកដឧទាហរណ៍យើងគ្រិស្តសាសនិកគ្រិស្តបរិស័ទជឿថាព្រះជាម្ចាស់ជាអ្នកព្រះអង្គបានបង្កើតពិភពលោកភាពនេះជាពុទ្ធសាសនាមិនអាចទទួលបានទេដូច្នេះដូចជាសម្ដេចតាឡៃឡាម៉ាក្នុងអង្គប្រជជនអន្តរសាសនាទទួលសារភាពថាខ្ញុំទទួលព្រះអង្គទទួលបានអំពីព្រះអង្គព្រះជាម្ចាស់ដែលព្រះគ្រីស្ទសាសនាជឿលើព្រះជាម្ចាស់ដែលគ្មានព្រំដែននៅក្នុងសេចក្តីស្រឡាញ់ព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់គ្មានព្រំដែនសេចក្តីស្រឡាញ់ដ៏ខ្ពង់ខ្ពស់បំផុត
សម្ដេចតាឡាយឡាម៉ាថាខ្ញុំទទួលបាន100%ក៏ប៉ុន្តែបើសិនគ្រីស្ទសាសនាថាព្រះជាម្ចាស់ជាអ្នកបានបង្កើតពិភពលោកអត់បានទេ ទទួលអត់បានគាត់បញ្ជាក់ច្បាស់ដូច្នេះនៅទីនោះចំណីភាពដូចគ្នាផងខុសគ្នាផងបាទ Any question from this part or your opinion or you ball Yeah បើសិនមានបញ្ចេញយោបល់ក៏បានមិនមែនតែសំណួរទេបញ្ចេញយោបល់ខ្លួនឯង Baby the venerable yeah ឥឡូវផ្ដល់ប្រកេតឱកាសដល់គុណម្ដងណាមិនសូវសូមជ្រើសរើសដល់ចុងក្រោយដែរគេលើកដៃរហូតប៉ុន្តែអំភពចំណាសំសួរជាភាសាខ្មែរខ្ញុំបានអង្គុយស្ដាប់មួយព្រឹកអំពីញោមបណ្ឌិតតកតងទៅនឹងសមាធិហើយខ្ញុំគណៈអាត្មាភាពក៏ចាប់អារម្មណ៍ផងដែរតកតងនឹងសមាធិតកតងនឹងហ្នឹងហើយតកតងនឹងតើចំណុចអ្វីដែលធ្វើឲ្យញោមចាប់អារម្មណ៍តកតងទៅនឹងណាសមាធិហើយតើវាមានប្រយោជន៍អ្វីខ្លះណាជួយដល់មនុស្សជាតិរស់នៅក្នុងសម័យសកលប្រវត្តិពាណិជ្ជកម្មហើយមួយទៀតសតកតងទៅនឹងសំណួរតើសួរថាហេតុអ្វីបានជាសេចក្តីស្រឡាញ់ផ្សះផ្សាឬក៏ឈ្នះអស់សេចក្តីខាងក្រោតបើតាមទស្សនៈទូទៅមនុស្សតែនិយាយថាហ្នឹងហើយនិយាយតែឃើញថាមនុស្សដែលគាត់ធ្វើសេចក្តីល្អហើយប៉ុន្តែគាត់ទទួលបាននៅលទ្ធផលមិនល្អមកខ្លួនគាត់វិញអញ្ចឹងអាត្មាសួរថាហេតុអ្វីបានជាសម្រាប់អាត្មាយល់ហើយតើតូចសំណួរហ្នឹងប៉ុន្តែអាត្មាចង់ឲ្យញោមជួយបកស្រាយដើម្បីបញ្យល់ឲ្យកាន់តែច្បាស់ហ្នឹងហេតុអ្វីបានជាសេចក្តីស្រឡាញ់ឈ្នះអស់សេចក្តីខាងក្រោតតែបច្ចុប្បន្នអ្នកដែលយកសេចក្តីស្រឡាញ់ទៅផ្សះផ្សាតែងតែរងគ្រោះទទួលបានអ្នកបកប្រែទៅFirst question is very simple that what is the meaning of samadhi in the age of globalization? How can it help people to face the global crisis? Samadhi, yeah. And second question was about why the people have a good practice, religious practices, but in result they are suffering still. How do they? The outcome is already suffering. Yeah. Thank you very much for the questions. I would never claim to have achieved samadhi, but I've had very moving experiences, including when I've been doing vipassana meditation practice, and I think that the virtue of returning inward, following our breath, observing everything that comes up, basic skills I was taught in a Buddhist monastery, can be helpful across the board. In the United States right now, there's a huge wave of interest in mindfulness. And this is not just Buddhist monks. This is everywhere. I was asked to give a talk once on mindfulness to workers in the U.S. federal government. There was a female admiral there, so the Pentagon is interested in this. And I started off, I was warning people, if you're always doing this to try to get something out of it, that's not really meditation. And so I had a title deliberately provocative, Meditation is Useless. Because as long as I'm looking for something, then I'm still grasping, I'm still in a form of tanha, and I'm not really letting go. And so for myself, as a Catholic, the practice of mindfulness meditation has been profoundly transformative. It allows me to simply be present. As a Catholic, what I will often do is say a short prayer, may I be surrendered to the Holy Spirit. And then just try to get out of the way. I'm not talking to God. I'm not asking for anything. I'm not saying anything. I'm following my breath and trying to be aware of whatever comes up. And this can be profoundly healing. There's a whole wave of psychologists in the United States that have taken this. Often they don't tell the public they're taking it from Buddhism. They'll say this in Tricycle, the Buddhist magazine, but they won't tell it in the outward things. But the Buddhist lessons of meditation are being transformative, certainly in the United States. And from what I hear of my European colleagues, it's very strong in some areas in Europe.
So I think that samadhi can be a help, and to the degree that it allows us to see more clearly, then we can see through the compulsions towards power and profit that are leading us towards destruction. And my hope is it can lead toward the type of ecological conversion that the world so desperately needs. On the question of why do the good suffer, this is as old as the Psalms. This is in the Bible, this is the book of Job. You have good people who go through all kinds of suffering for no apparent reason. Not that they're necessarily perfect, but nothing they have done deserves the level of suffering. And in the Christian faith, we don't have the same type of perspective of karma and rebirth that Buddhists, and in a different way Hindus, would often have. And so often there is no discernible reason for why people suffer. So illnesses strike little children. These children don't deserve it. And as a Catholic, I don't believe in a prior lifetime, so I don't go to a karma and rebirth type of explanation for this. I think this is simply part of the mystery of life. God created a world, in my belief, in which there's all kinds of contingencies, all kinds of things that happen by chance, including disease and so on. And certainly in social situations, there are many situations where people are good and are acting for the good, but don't find a tangible benefit, and they may be repressed. So in Christian faith, their reward will be in the next life. So Christianity trusts in the resurrection of the body and the ultimate goodness of God to bring justice in the long run. But in this world, there's often no easy answers to your question. គាត់ឆ្លើយវិញប៉ុន្តែខ្ញុំសង្ខេបខ្លះទី1ជំនួសរបស់គាត់គឺសមាធិការប្រយោជន៍របស់សមាធិនៅក្នុងសកលភូមិកម្មនេះគឺគាត់ឆ្លើយថាសមាធិឬវិបស្សនាជួយយើងមើលឃើញច្បាស់លាស់មែនទេមើលឃើញច្បាស់លាស់ជាពិសេសនៅមហាយានឬត្រវាក៏ដោយបច្ចុប្បន្នពុទ្ធគឺសង្ខេបជាសមាធិវិបស្សនាទាំងពីរហៅថាសតិដឹងមែនទេ mindfulness សតិដឹងយើងត្រូវមើលអ្វីៗទាំងអស់និងអ្វីៗក្នុងការឡើងក្នុងរូបរាងកាយឬអារម្មណ៍ឬគំនិតទាំងអស់ដោយច្បាស់លាស់ដោយវាផ្ទាល់មិនមែនយ៉ាងគិតឲ្យមើលឃើញនឹងច្បាស់លាស់ដូច្នេះសមាធិវិបស្សនាឬសតិដឹង practice ទាំងនេះជួយយើងមើលឃើញខ្លួនឯងផងបរិយាកាសជុំវិញផងនឹងបើសិនយើងមើលឃើញពិភពលោកទាំងមូលយើងច្បាស់លាស់ដែរដូច្នេះយើងប្រឈមមុខដោយសហការគ្នាបានពេលយើង practice សមាធិវិបស្សនាឬសតិដឹងឬអធិដ្ឋានរបៀបកាតូលិកក៏ដោយបាទនេះជាសំណួរឆ្លើយមានន័យថាសារៈប្រយោជន៍សំខាន់ទី2ការសំណួររបស់គាត់ជ្រាលជ្រៅហើយដើម្បីយើងធ្វើអំពើល្អប៉ុន្តែបានផលអាក្រក់ដែរនៅក្នុងលោកីនេះបាទប៉ុន្តែគាត់និយាយស្មោះត្រង់ថាខ្ញុំអត់ដឹងដែរនេះយើងព្រះពុទ្ធសាសនាជឿថាកម្មផល theory មែនទេទ្រឹស្ដីកម្មផលប៉ុន្តែគាត់មិនជឿនឹងមិនជឿម្យ៉ាងនោះប៉ុន្តែមិនជឿទាំងស្រុងដូចជាយើងកោតជាមនុស្សផ្សេងទៀតដូចនឹងគាត់ជឿទេតាមជំនឿគ្រិស្តសាសនាយើងបែកក្រៅយ៉ាងមានរង្វាន់បើសិនយើងអំពើល្អយើងទៅស្ថានបរមសុខបើសិនអំពើអាក្រក់ប្រហែលទៅស្ថាននរកយ៉ាងអាដាមប៉ុន្តែចាប់ស្ការឆ្លៃរបស់គាត់នេះជាអកំបាំងរបស់ជីវិតយើងប៉ុន្តែសំខាន់គឺយើងមានធ្វើអំពើល្អបានផលល្អក៏ដោយអាក្រក់ក៏ដោយយើងធ្វើអំពើល្អនេះមានន័យចំពោះមនុស្សលោកចំពោះជីវិតខ្លួនឯងតាមជំនឿគ្រិស្តសាសនាព្រះជាម្ចាស់ត្រាស់ឲ្យយើងធ្វើអំពើល្អដើម្បីសង្គ្រោះមនុស្សលោកមិនមែនតែសម្រាប់ខ្លួនឯងតែបានផលឬបានអាក្រក់យើងអត់ចាប់អារម្មណ៍ប៉ុន្តែមិនសូវចាប់អារម្មណ៍ចំពោះចលើនោះទេយើងត្រូវសហការគ្នាសង្គ្រោះមនុស្សលោកជាមួយព្រះអង្គនឹងជាចុងក្រោយយើងនឹងបានរង្វាន់យ៉ាងធំស្ថានបរមសុខអរគុណមានសំណួរក្រោយប្រហែលម្នាក់សុំចលាសុំជ្រើសរើសមួយដល់គ្រូនៅខាងក្រៅឆ្ងាយនៅគេលើកដៃរហូតខ្ញុំបាទឈ្មោះលី
have two questions. Two questions. Yeah, but Okay. it's relevant. Number one, because I see that the meaning of the religion is to bring peace for our community, to bring peace for the world. But because we are in different situation, we are in different country, and we see that because of religion, it divides us from each other. That means it separate us from each other. So my question is, how can you unite the people? How can you make people have solidarity? And another, is it the bad aspect when people want themselves to be live without religion? That means, what is the pros and cons? Do you think about that? សូមបប្រែជាខ្មែរបាន ជាខ្មែរសំណួរខ្ញុំហ្នឹងគឺថាដោយសារតែអត្ថន័យនៃពាក្យថាសាសនាគឺនាំនៅសន្តិភាពជូនពិភពលោកដូច្នេះហើយពេលខ្លះយើងមានការយល់ឃើញខុសគ្នាចំពោះសាសនាអ្នកនៅសាសនាផ្សេងមើលឃើញផ្សេងអ្នកនៅសាសនាផ្សេងមួយទៀតមើលឃើញផ្សេងមួយទៀតដូច្នេះតើយើងធ្វើដូចម្តេចដើម្បីឲ្យសាសនាទាំងអស់ហ្នឹងឲ្យអ្នកកាន់សាសនាទាំងអស់ហ្នឹងមានការសាមគ្គីគ្នាយល់ពីគ្នាហើយមួយទៀតនៅពេលដែលយើងចង់តម្កល់ខ្លួនជាអ្នកដែលអត់មានសាសនាហើយថាតើវាល្អប្រសើរដែរទេយើងមានចំណុចល្អនិងចំណុចមិនល្អយ៉ាងម៉េចដែរនៅពេលដែលយើងតម្កល់ខ្លួនថាអត់សាសនា អរគុណបាទ Okay, thank you very much for these questions. And the first, if I understood, you're right when you say we are in a different country. I do not pretend to any detailed knowledge of Cambodia. I'm here to learn from you about your situation. So I can tell you my perspective, but I don't have a specific remedy for specific Cambodian issues. I would need to learn much more from you about the situation here. But in general, you're right, religion can divide people from each other. We inherit a very troubled interreligious history. Again and again throughout the centuries, religion has divided people. And in the Catholic Church, since the Second Vatican Council, there's been a whole series of steps seeking reconciliation. So the Catholic Church today admits that Catholics in the past have often acted contrary to the will of God in religious prejudices. Pope John Paul II in the 1990s wrote a letter to all Catholics to prepare for the year 2000, the third millennium of Catholic faith, by going through what he called a purification of memory. So the current generation is not personally guilty for what earlier generations did, but we're responsible for how we represent our tradition. And so a purification of memory asks God's forgiveness for sins committed by Catholics against followers of other religious traditions. He had an unprecedented prayer service in Lent of the year 2000, asking God's forgiveness, and most prominent for Catholics is our relation with the Jewish people. He had a prayer asking God's forgiveness for crimes against the Jewish people. He went to Jerusalem and put that in the wall where Jews pray, the Western Wall, most sacred place of prayer for the Jewish people. This riveted the Israeli Jewish audience. It was profoundly moving. I've been involved in Jewish Catholic dialogue for close to 40 years, and there's been a profound healing through images like this. On the morning of John Paul II's funeral, he was in Rome, so it was early morning in New York where I was. I got a phone call from a survivor of the Holocaust, mother of a good friend of mine. This woman went on and on and on how grateful the Jewish people were to Pope John Paul II, and she knew I was involved in Jewish Catholic dialogue, thanking me for my work too. So how do we heal? A frank acknowledgement of where our tradition has done wrong, and a commitment to make amends and do better in the future can be profoundly healing. I remember hearing Rabbi David Rosen say publicly, if this relationship, the Jewish-Catholic relationship, can be healed, then any relationship
can be healed. So that's one model. We've gone through similar processes with leaders of other religious traditions in terms of healing. Yeah, you want to do it? Trying to think the second was, oh yeah, how to live without religion. Oh yeah, the second question was how to live without religion. What are the pros and cons? Religion is ambiguous. And so I think this sets up the ambiguity of living without religion. Many people have rejected religious practice because of the perceived abuses. The Second Vatican Council frankly admitted it in the Pastoral Constitution on the Church in the Modern World. For the first time in history, Catholic leaders admitted that Catholics had not always borne witness properly to God, and this was part of the reason for the rise of modern atheism. So there can be a reasonable protest against religious practice that can be done in good conscience. And so it's possible for someone to reject explicit faith in God, but actually, from a Catholic perspective, to be seeking the ultimate truth, which for Catholics is God, and be acting out of a sense of justice, which again ultimately comes from God. And so I think it is possible for someone to be an atheist in good faith and engage in humanitarian acts and be genuinely concerned for the good of the world. For some people, to live without faith can pose great problems. So I wouldn't make any universal generalizations here, but there is the whole crisis of meaninglessness that people have talked about since the 18th century at least, and Nietzsche was one of the most prominent in talking about nihilism. And here it's a real question, and atheists have given a variety of different answers to it, but this can be a real challenge. គឺឆ្នៃគាត់និយាយវិញទៀតខ្ញុំឆ្លើយសង្ខេបគឺសំណួរទី1គាត់សួរអំពីអន្តរសាសនាយ៉ាងសម្រុះគ្នាវិញមកដែរមែនទេគឺគាត់ចែករំលែកអំពីប្រវត្តិសាស្ត្រសាសនានិងសាសនាតាមពុទ្ធមិនសូវស្រួលទេគេជំទាស់គ្នាច្រើនហើយនឹងពេលខ្លះសង្គ្រាមគ្នាតវិញទៅមកដែរមែនទេប៉ុន្តែនៅសតវត្សទី9គឺ20គឺពាក់កណ្ដាលសតវត្សទី20គឺសន្តិបាបជាន់ពលទី2ឧទាហរណ៍ក៏សាសនាកាតូលិកចាប់ផ្ដើមផ្លាស់ប្ដូរអេរីយ៉ាបតខ្លួនឯងហើយនឹងចាប់ផ្ដើមសម្រួលគ្នាជាមួយសាសនាដទៃជាពិសេសជាមួយសាសនាយូដាដែលបានប្រឆាំងគ្នាយូរឆ្នាំហើយជាមួយគ្រីស្ទសាសនាតែគាត់ទៅកន្លែងយេរូសាឡិមបញ្ជាក់នៅទីនោះថាចិញ្ចៀងនេះរបស់ជនជាតិយូដាទៅនេះពេលនោះគេរំភើបគេសប្បាយគេយំហើយនៅពេលក្រោយពេលសន្តិពុទ្ធសាសនាគឺចូលរួមពលទី2សោយទីវង្គតពេលនោះគឺជនជាតិយូដាម្នាក់បព្វរបស់គាត់នៅអាមេរិកគាត់សោកស្ដាយមែនទែននឹងទោសឲ្យគាត់ទៀតដែរនេះជាគំរូមួយដ៏ល្អយ៉ាងសម្រួលគ្នាពេលនោះគឺសន្តិបាបវ័នទី2បញ្ជាក់ពាក្យមួយម៉ាត់គឺថា purification of memories មានន័យថាជំរះការចងចាំជំរះជាគុណយើងក្នុងចិត្តយើងមានការចងចាំអាក្រក់ច្រើនអំពីអ្នកដទៃយើងត្រូវជំរះទាំងអស់នេះជារបៀបដែលសម្រួលគ្នាបានរវាងសាសនានិងសាសនាដែរនេះជាសំណួរទី1ទី2គឺអំពីអមានអ្នកអត់កាន់សាសនាអ្នកអត់មានសាសនាចំពោះគេមានប្រយោជន៍ដែរឬអត់គេមានប្រយោជន៍ឬការសន្តានគ្នាបានដែរឬអត់គាត់ឆ្លើយថាបានហើយនឹងជាពិសេសនៅសន្តិបាបកាតូលិករហូតដល់ឥឡូវនេះគេសង្កេតធ្ងន់ថាជាពិសេសវ៉ាទីកុនទី2មហាសន្និបាតវ៉ាទីកុនទី2បញ្ជាក់ថានៅឯកសារមួយយើងត្រូវគោរពអ្នកអត់កាន់សាសនាដែរយោបល់របស់គេនិងគំនិតរបស់គេប្រតិបត្តិរបស់គេពេលខ្លះអត់កាន់សាសនាប៉ុន្តែគេធ្វើអំពើល្អមែនទែននឹងជួយសង្គមយើងជួយpeopleយើងយ៉ាងច្រើនដែរដូច្នេះយើងត្រូវចេះសន្តានាគ្នាទៅវិញទៅមកមិនមែនតែរវាងសាសនានិងសាសនាទេគឺគួរជាទីគោរពរបស់អ្នកអកាន់សាសនាដែលចេះស្រឡាញ់មនុស្សលោកដោយចេះស្មោះបាទអរគុណឥឡូវនេះសូមមកចិត្តដល់ហើយដូច្នេះជាចុងក្រោយបើសិនខ្ញុំអាចសួរសំណួរនេះខ្ញុំគេអាបានលំនេះអ្នកណាមានបើសិនអារម្មណ៍ដូចនឹងប៉ុន្តែច្រើនទៀតសូមជ្រើសរើសតែចុងក្រោយបំផុតតែម្នាក់សំណួរតែម្នាក់
ជាចុងក្រោយបាទ សួស្តីទាំងអស់គ្នា Last question I think my questions is very similar to someone who just asked. It's kind of related to peace. You talk about in order to achieve peace, each religious leaders or people who believe in religion need to work together. I'm wondering, now there's so many issues around the world. It's not just now, for a long, long time. And some of those issues was motivated by religious as well. And my very first question is, have religious leaders from different religious background work together enough to achieve the world peace? If not, why not? If so, what have it been achieved or what have been done? And the second question is, what are some of the strategies from religious communities proactively to ensure that the world to come is in a peace and stable place? Thank you. សំណួរគាត់ស្របជាមួយនឹងសំណួររបស់លោកបងដែរគឺ សំណួរខ្ញុំចង់សួរថាព្រោះអ្វីដែលគាត់បានលើកឡើងពីខាងដើមហ្នឹងគឺដើម្បីឲ្យពិភពលោកមានសុខសន្តិភាពគឺសាសនាទាំងអស់ត្រូវធ្វើការជាមួយគ្នាប៉ុន្តែយើងដឹងហើយជាក់ស្ដែងបញ្ហាដែលកើតមាននៅក្នុងពិភពលោកជាច្រើនបច្ចុប្បន្នក៏ដូចជាពីមុនហ្នឹងគឺពេលខ្លះគឺប្រទេសខ្លះគាត់បានយកសាសនាមកធ្វើជាមូលហេតុដើម្បី motivate ឲ្យទាហានឬក៏ជាតិសាសន៍របស់គេហ្នឹងធ្វើសង្គ្រាមដើម្បីពង្រីកសាសនារបស់គេអញ្ចឹងសំណួររបស់ខ្ញុំសួរថាតើក្រុមសាសនាពុទ្ធសាសនាគ្រិស្តសាសនាឬក៏សាសនាផ្សេងៗហ្នឹងនៅក្នុង stage របស់ពិភពលោកបានធ្វើការអីខ្លះដើម្បីensure ថាពិភពលោករបស់យើងគឺមានសុខសន្តិភាពហើយបើសិនជាពួកគាត់បានធ្វើហើយតើបានធ្វើទៅលើអីខ្លះបើអត់ហេតុអីបានអត់បានធ្វើទៅលើការងារដើម្បីឲ្យពិភពលោកមានសុខសន្តិភាពអានោះសំណួរទី1សំណួរទី2សួរថាតើសាសនាក្នុងនាមជាសាសនានឹងសាសនាអីក៏ដោយពួកគាត់បាន proactively not reacting proactively មាន strategy អីខ្លះដើម្បីឲ្យពិភពលោកនៅពេលខាងមុខវាមានសុខសន្តិភាពបាទអរគុណ Yeah, thank you for these questions. On the first one, the obvious answer is no. So religious leaders have not brought world peace so far. Why not? To my mind, one of the great curses of our world today is ethno-religious nationalism. In different contexts, there can be a construction of a religious identity merged with a certain ethnic identity that often sees itself as in some way a victim and then scapegoats other groups and then attacks. In my own context in the United States, it's very, very troubling to me that we have a resurgence of white, racist Christian nationalism. People who think only white Christians are the real Americans and nobody else belongs. During the COVID epidemic, we had politicians attacking the, quote, China virus, and Chinese meant anybody from East or Southeast Asia. And so you had attacks on people of Asian ancestry in the United States. Totally irrational, but this is all swirling in the United States. I was in Myanmar a few years ago and learned about the fusion of Bamar Buddhist identity against Muslims. And then you have the tragedy of the attacks against the Rohingya, and some people interpreting the Mahavamsa, the chronicle from Sri Lanka, with relation to the killing of Muslims. That if a Buddhist kills people who are not Buddhist, it doesn't really count as bad karma. And so you have this earlier perspective being re-weaponized. In Sri Lanka, there's multiple levels of religious animosity. In India, we have a resurgence of Hindutva. And I have many Hindu friends who are very troubled by this, so it's certainly not all Hindus or Buddhists or Christians in each of these. But you have some Indian Hindus think India should be for the Hindus, Muslims and Christians don't really belong. And there's attacks sometimes on minorities. Some Jews in Israel think only Jews belong in the Jewish state of Israel and they want to drive out Palestinians from the West Bank and Gaza. This tragedy is unfolding. I have Jewish friends who are completely opposed to that construction of identity.
After Myanmar, I went to Malaysia and I learned about some Malay Muslims who think only Malay Muslims are the real citizens in Malaysia, and they look down on other groups. So I think this is a danger that every religious tradition that I know faces. And so anytime a religion becomes powerful, there's a danger of abuse of power, and the scapegoat mechanism is often pervasive, where we construct a religious identity as victims and then justify striking out at others. And the counter to it are efforts like the Parliament of the World's Religions. Hans Kung, a Swiss Catholic theologian, a number of years ago made the famous claim that no world peace without peace among the religions, no peace among the religions without interreligious dialogue. And so this has been a driving force in a lot of the efforts. Now, it's obviously not yet borne fruit all the way, but I would not underestimate the progress that has been made. Right now, certainly for us Catholics, we have an unprecedented network of positive relations with Buddhists, with Hindus, with Sikhs, with Jains, with every religious tradition. And these are ongoing, developing relationships. So it's a mixed picture, and so I don't want to sound Pollyannish like everything's going to be okay, because these are long-standing challenges that I don't see anything dissolving them in the foreseeable future. On the other hand, what gives me hope is the people I work with are all critical of these dangers in their own tradition and want to come together to shape a healthy community of the world's religions. And to the degree that we can influence the younger generation to accept this program of interreligious understanding and harmony, then we're making steps on the right path. Okay, ដូច្នេះសំណួរគាត់សំខាន់ដែរគាត់សួរថាអំពីសន្តិភាពនៅពិភពលោកអ្នកដឹកនាំសាសនាហ្នឹងគេជួយយ៉ាងដូចម្ដេចនិងជោគជ័យយ៉ាងដូចម្ដេចជោគជ័យឬអត់ ប៉ុន្តែការឆ្លើយរបស់គាត់និយាយមួយម៉ាត់អត់និយាយត្រង់អត់ទាន់ទេអត់ទាន់ដោយសារឧទាហរណ៍ច្រើននៅទីនៅសហរដ្ឋអាមេរិកបញ្ហាប្រកាន់ជនជាតិប្រកាន់សាសនាប្រកាន់ពណ៌ស្បែកគេឆ្លោះសម្បូរច្រើនដែរប៉ុន្តែសាសនាយើងឬសាសនាគេអត់ទាន់ជោគជ័យក្នុងការប្រឆាំងនឹងការជ្រុលនិយមសាសនាជ្រុលនិយមជាតិនឹងនៅស្រុកមីយ៉ាន់ម៉ាយើងឃើញហើយភូមិមែនទេមានបញ្ហាច្រើននៅរវាងសាសនានិងសាសនានិងបញ្ហារវាងជាតិនិងជនជាតិដទៃនៅស្រីលង្កាដូចគ្នាដែរស្រីលង្កាជាព្រះពុទ្ធសាសនាប៉ុន្តែប្រកាន់នឹងនៅបែបច្រើនដែរជានិយមជាសាសនាពុទ្ធនិងនៅឥណ្ឌាហិណ្ឌូសាសនាដូចគ្នាដែរនៅស្រុកផ្សេងគេមានបញ្ហាច្រើនដូចនេះបង្ហាញថាយើងអត់ទាន់ជោគជ័យទេក្នុងការណែនាំសន្តិភាពជាអ្នកដឹកនាំសាសនាក៏ប៉ុន្តែយើងមានសេចក្តីសង្ឃឹមនៅក្នុងចលនារបស់អន្តរសាសនាដែលយើងកំពុងធ្វើយើងកំពុងចាប់ផ្ដើមបានផលខ្លះយើងមិនអាចឈានដល់គម្រោងយើងឬសន្តិភាពសុខរិទ្ធមួយភ្លាមបានទេយើងត្រូវទៅជាមហាសន្តិមហាកុសលនិយាយមួយជំនាន់ទៅទៅជាសាការគ្នាឡើយនេះជាពិសេសគាត់សង្កេតធ្ងន់លើថាពេលយើងបង្កើតបរិយាកាសអន្តរសាសនាសម្រួលគ្នានឹងសាការគ្នាទៅវិញទៅមកទៅនេះនឹងអតិពលលើយុវជនជំនាន់ក្រោយយើងគេនឹងរៀនពីយើងហើយនឹងគេនឹងបន្តបេសកកម្មចលនាអន្តរសាសនាជាមួយគ្នាពេលនេះយើងមានសង្ឃឹមថាសន្តិភាពពិភពលោកនឹងការឡើងបានឈានដល់បានដោយសារសកម្មភាពសន្តានាអន្តរសាសនាបាទការឆ្លើយរបស់គាត់បាទប៉ុន្តែដូចជាយើងសេចក្តីប្រកាសមួយថ្ងៃសៅរ៍នៅភូមិភាគវត្តតំបងរបស់លោកគីកេយើងនឹងជួបជុំគ្នាជាយុវជនអន្តរសាសនាមែនទេយើងនឹងទស្សនកិច្ចជាមួយលោកលោទៅសាសនាមហាយានសាសនាបាហាយសាសនាមូស្លីមសាសនាកាតូលិកសាសនាវ៉ាន់ Buddhism 5កន្លែងយើងនឹងទស្សនកិច្ចជាមួយគ្នានឹង Peace Gallery so that យើងអាចរៀនជាយុវជនយុវនារីអំពីអន្តរសាសនានិងយើងបង្កើតសេចក្តីសង្ឃឹមយើង I would like to answer to you. Sorry, what is your name? Joe. Pernah yang kita ampi
អ្នកណែនាំការសាសនាបានធ្វើលំមសម្រាប់កសាងសន្តិភាពនៅក្នុងពិភពលោករអត់យើងត្រូវសួរខ្លួនយើងកំពុងធ្វើអីកុំចាំអ្នកណែនាំបើសិនយើងចាំអ្នកណែនាំយើងអត់តកមកអត់បានទេយើងខ្លួនឯងយើងនៅក្នុងជីវិតយើងកំពុងធ្វើអីដើម្បីកសាងសន្តិភាពនៅក្នុងគ្រួសារនៅក្នុងសង្គមយើងសមាគមយើងកំពុងធ្វើអីដើម្បីឲ្យសាសនាយើងជួយយើងកសាងសន្តិភាពកសាងយុត្តិធម៌សម្រាប់អ្នកក្រីក្រសន្តិភាពនិងយុត្តិធម៌អត់មកពីអ្នកណែនាំទេមកពីយើងទាំងគ្នាខ្ញុំមានបទពិសោធន៍ជាមួយលោកវេសវិជាយើងធ្វើការច្រើនប៉ុន្តែយើងឃើញយុវជនចូលរួមមានកម្លាំងដែលមានសកម្មភាពយើងមានកម្លាំងប៉ុន្តែបើសិនយើងត្រូវអ្នកណែនាំទទួលក៏ត្រូវតែប៉ុណ្ណោះយើងអត់យើងត្រូវការចូលរួមច្រើននឹងលើកទឹកចិត្តគ្នាទៅវិញទៅមកបានទេសំណួរនៅបងអូនល្អណាស់បានប៉ុន្តែយើងត្រូវគិតដែលយើងទទួលក៏ត្រូវខ្លួនឯងបានទេយើងមិនតន់ធ្វើល្មមប៉ុន្តែយើងទាំងអស់គ្នាបានយើងទាំងអស់គ្នាបាទអរគុណច្រើន Thank you. So he emphasized very much about before we asking about religious leaders what to do, we have to ask ourselves what am I doing for interreligious cooperation for the peace, so that maybe លោកតឡាសម្ប្រកាសអំពីថ្ងៃស្អែកកម្មវិធីថ្ងៃស្អែកនេះបន្តអំពីការឆ្លើយនេះល្អបាទឆ្លៀឱកាសល្អសូមចូលរំលឹកអំពីកម្មវិធីថ្ងៃស្អែកបាទអរគុណលោកពុកដោយសារតែពេលវេលាយើងដល់ហើយយើងត្រូវផ្អាកសំណួរត្រឹមហ្នឹងហើយយើងបញ្ចប់កម្មវិធីអញ្ចឹងពេលនេះហើយសូមប្រកេនតាមរយៈលោកពុកថាកម្មវិធីអន្តរសាសនារបស់យើងថ្ងៃនេះយើងធ្វើបទបង្ហាញពាក់ព័ន្ធជាមួយនឹងអន្តរសាសនាហើយមូលហេតុដែលយើងជ្រើសរើសធានបទអន្តរសាសនានៅទីនេះព្រោះធានបទលោកពុកលេអូមានច្រើនហើយគាត់ជំនាញខ្លាំងទាក់ទងជាមួយយើងច្រើនមែនទែនអញ្ចឹងយើងជ្រើសរើសអន្តរសាសនាដោយសារតែខេត្តបាត់ដំបងរបស់យើងជាពិសេសគឺនៅសាខាពុទ្ធិកសាកលវិទ្យាល័យចិនរិទ្ធខេត្តបាត់ដំបងយើងនឹងជាទីតាំងសំខាន់មួយដែលចាប់ផ្ដើមកម្មវិធីអន្តរសាសនានឹងវាផុសផុលជាមួយនឹងព្រះសហគមន៍កាតូលិកភូមិភាគបាត់ដំបងតាមរយៈលោកពុកគេយើងធ្វើកម្មវិធីនឹងញឹកញាប់ហើយសកម្មមែនទែនតាក់ទងជាមួយនឹងអន្តរសាសនានឹងរហូតដល់កម្មវិធីរបស់យើងខ្លាចជាគំរូមួយសម្រាប់ខេត្តដតីទីតាំងដតីឬក៏អាចទៅតំបន់ផ្សេងៗនៅលើឆាកអន្តរជាតិទៀតអញ្ចឹងបានយើងរៀបចំកម្មវិធីនេះឡើងហើយដោយឡែកសម្រាប់កម្មវិធីថ្ងៃស្អែកក្រុមលោកពុកនឹងធ្វើទស្សនកិច្ចសិក្សានៅគ្រប់បណ្ដាសាសនាទាំងអស់មានខាងបាហាយមានខាងអ៊ីស្លាមមានពុទ្ធសាសនាវ៉ុនមានពុទ្ធសាសនារបស់យើងចូលថ្ងៃនេះហើយអញ្ចឹងហើយយើងទៅចុងបញ្ចប់យើងនឹងទៅចប់នៅព្រះវិហារកាតូលិកហើយពិភាក្សានេះជាមួយនឹងក្រុមអន្តរយុវជនអន្តរយុវជនហ្នឹងគឺមកពីបណ្ដាសាសនាមួយមានចិនមានអ៊ីស្លាមមានអីចឹងទៅហើយក្រុមហ្នឹងគឺបង្កើតឡើងតាមរយៈសាខាពុទ្ធិកសាកលវិទ្យាល័យហើយនឹងអង្គការ Forum ZFD ហើយអនាគតយើងនឹងចង់ឲ្យយុវជនទាំងអស់ហ្នឹងចូលរួមជាមួយនឹងអន្តរសាសនាហ្នឹងក្រុមយុវជនហ្នឹងដើម្បីឲ្យមានកម្លាំងដូចលោកពុកមានប្រសាសន៍អញ្ចឹងថាដល់ពេលកុំចាំឲ្យម្នាក់ដឹកនាំហ្នឹងដឹកនាំយើងធ្វើតាមសំខាន់យុវជនខ្លួនឯងហ្នឹងយើងកំពុងធ្វើអីឥឡូវនេះហើយយើងចាប់ដើមធ្វើពីខ្លួនឯងហ្នឹងពីខ្លួនឯងហ្នឹងទៅពីគ្រួសាររបស់ខ្លួនឯងហ្នឹងទៅហើយពីសហគមន៍របស់ខ្លួនឯងហ្នឹងទៅបានវាដើរទាំងអស់អញ្ចឹងដល់ពេលមានកម្មវិធីដូចមានយុវជនចូលរួមចេះអ្នកចាស់ៗមានកម្លាំងមានអ្នកក្មេងៗបន្តពីយើងដែរតើមិនមែនខ្ញុំទៅតែឯងណាយើងទៅទាំងអស់គ្នាតើមានអ្នកក្រោយៗអញ្ចឹងគាត់ចង់ឃើញយុវជនរបស់យើងចូលរួមឲ្យបានច្រើនណានេះគឺសម្រាប់កម្មវិធីថ្ងៃស្អែកណាហើយឥឡូវដោយសារពេលវេលាដល់ហើយអញ្ចឹងកណាសូមបញ្ចប់កម្មវិធីអូថ្ងៃស្អែកថ្ងៃស្អែកយើងជួបជុំគ្នានៅព្រះវិហារចិននៅខាងអ្នកគ្រូវេលាម៉ោង7ពេលខ្លះ7:30 នាទីយើងនឹងជួបនៅព្រះវិហារចិននៅកន្លែងហ្នឹងណាបាទអូខេដោយសារតែពេលវេលាដែលគុណលោកឆាន់ម៉ោង7កន្លះយើងនឹងទៅជួបជុំគ្នានៅកន្លែងព្រះវិហារចិនណា7កន្លះសូមបកគលកម្មវិធីដល់ MC ណាបាទដោយសារកម្មវិធីយើងឥឡូវប្រគិកាត់ចិត្តមកដល់វេលាបញ្ចប់ហើយអញ្ចឹងមុនបញ្ចប់ខ្ញុំប្រកាសថាសូមគោរពអារាធនានិមន្តព្រះយុសបញ្ញាបណ្ឌិតវិសុវជាព្រះប្រធានពុទ្ធិកសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជសាខាខេត្តបាត់ដំបងដើម្បីជូនវត្ថុអនុស្សាវរីយ៍ដល់
លោកបណ្ឌិត Leo Lefebvre. Now we would like to invite Honorable Dr. Wisovichi to offer the souvenir to Dr. Leo Lefebvre, please.សូមគោរពអញ្ជើញលោកឪពុក Ingan ដើម្បីទទួលវត្ថុអនុស្សាវរីយ៍ We would like to invite Father Ingan to get the souvenir.សូមអបអរសាទរ We would like to invite Father Kike to get the souvenir, please. Soom សូមគោរពអញ្ជើញបណ្ឌិតសមរណីជាសាកលវិទ្យាធិការរងនៃសាកលវិទ្យាល័យជាតិបាត់ដំបងសូមអញ្ជើញសូមគោរពអញ្ជើញ We would like to invite Dr. Sambarni, the Vice President of National University of Bat Dambong, please. ជាកិច្ចបន្ទាប់សូមគោរពអញ្ជើញលោកគ្រូយឹងហៈជាប្រិទ្ធបរិះមហាវិទ្យាល័យសិល្បៈអប់រំនិងមនុស្សសាស្ត្រសូមគោរពអញ្ជើញ សូមគោរពអញ្ជើញអ្នកគ្រូវងសុខាវីគ្រូឧទ្ទេសចារភាសាអង់គ្លេសនៃសាកលវិទ្យាល័យជាតិបាត់ដំបង សូមអញ្ជើញសម្រួលអេយ៉ាបត ជាកិច្ចបញ្ចប់យើងខ្ញុំប្រកាសណាសូមគោរពនិមន្តនិងអញ្ជើញអង្គពិធីទាំងមូលផ្សាយមេត្តាធម៌ដើម្បីបិទបញ្ចប់កម្មវិធី To close our seminar, we would like to invite all participants to chant the Dharma as the way to close the program. ปุខបតាចនតោខាភយបតាចនភយាសោកាបតាចនិសោកាហន្តសាពេភេបាណេណោ May all being be free from suffering. May all being be free from fear. May all being be free from grief. May all beings live happiness and peace. Thank you very much, Honorable Doctor. Before we leave the hall, we would like to invite all of participants. ទូមានឬក្រជាតិសាំងផ្សេងគ្នាគឺគ្មានអ្នកណាចង់ជួបទងរំខានត្រូវការស្រឡាញ់ពីមនុស្សគ្រប់ប្រាន រស់នៅខ្សែសានដោយស្នាមញញឹមជាពេលវេលាយើងត្រូវរួមគ្នាដោយក្តីមេត្តាជាស្មារតីសង្ឃឹមជួយអ្នកទុំសោយឲ្យផុតទុំនឹងស្រង់ពុកប្រឹងមានតែញញឹមនឹងជីវិតថ្មី ជាពេលវេលាយើងត្រូវជួយ
ភលោកថ្លាថ្លៃគ្មានក្តីប្រកាន់មានតែចិនសន់ដងប្រណីយល់អង្គជាស្រ័យស្រឡាញ់គ្នាជាមហាគ្រួសារជាពេលវេលាយើងត្រូវរួមគ្នាដោយក្តីមេត្តាគាស្មារប្រក្តីសង្ឃឹមជួយអ្នកទុំសោយឲ្យពុទ្ធងងស្រង់បក្រំមានតែញញឹមនឹងជីវិតថ្មីជាពេលវេលាយើងត្រូវជួយគ្នារួបរวมសាមគ្គីសាងពិភពលោកថ្លាថ្លៃគ្មានក្តីប្រកាន់មានតែចិនសន់ដងប្រណីយល់អង្គជាស្រ័យស្រឡាញ់គ្នាជាមហាគ្រួសារយើងអាចធ្វើបានគ្រប់ប្រានផ្ដើមពីថ្ងៃនេះរួមគ្នាយកឈ្នះនៅរាល់ឧបសគ្គនានាសាងសន្តិភាពឲ្យជ្រាបពេញក្នុងលោកាអនាគតភ្លឺថ្លាមានដល់ក្មេងជំនាន់ក្រោយជាពេលវេលាយើងត្រូវរួមគ្នាដោយក្តីមេត្តាគាស្មារប្រក្តីសង្ឃឹមជួយអ្នកទុនខ្សោយឲ្យពុទ្ធងងស្រង់បក្រំមានតែញញឹមនឹងជីវិតថ្មីជាពេលវេលាយើងត្រូវជួយគ្នារួបរวมសាមគ្គីសាងពិភពលោកថ្លាថ្លៃគ្មានក្តីប្រកាន់មានតែចិនសន់ដងប្រណីយល់អង្គជាស្រ័យស្រឡាញ់គ្នាជាមហាគ្រួសារយល់អង្គជាស្រ័យស្រឡាញ់គ្នាជាមហាគ្រួសារយល់អង្គជាស្រ័យស្រឡាញ់គ្នាជាមហាគ្រួសារ